listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយ Vuthu Azizi Serai. នេះជាកម្មវិធីផ្សាយរបស់ Vuthu Azizi Serai ជាភាសាខ្មែរ. Vuthu Azizi Serai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក. បាទពីរដ្ឋធានី Washington ខ្ញុំបាទប៉ែនសុខមេត.សូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រី.ចា៎នាងខ្ញុំម៉ៅសុធានីក៏សូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រី.យើងខ្ញុំសូមជូនការផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ9កើតខែភទ្របទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី18ខែកញ្ញាគ្រិស្តសករាជ2018ជាដំបូងនេះសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅក្រុមភ្នំពេញមិនទាន់ឆ្លើយតបលិខិតសុំបំភ្លឺពីមេធាវីជុំវិញករណីឃុំខ្លួនលោកកឹមសុខានៅក្នុងផ្ទះនៅឡើយទេមន្ត្រីរបស់ក្រុមភ្នំពេញអះអាងថាចំណាត់ការរបស់លោកសខេងដែលផ្ទេរលោកកឹមសុខាទៅឃុំខ្លួនក្នុងផ្ទះមិនរំលោភអំណាចតុលាការទេក្រុមជនភៀសខ្លួននិងអ្នកសុំសិទ្ធិច្រកកោននយោបាយជនជាតិដើមភាគតិចបារម្ភពីសុវត្ថិភាពកាន់តែខ្លាំងនៅប្រទេសថៃតំណាងសហគមន៍បង្កក់6នាក់នាំគ្នាដាក់ញត្តិនៅក្រសួងដែនដីដើម្បីទទួលបានកម្មសិទ្ធិដីធ្លីស្របច្បាប់រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ាកសុធានីសូមជូនព័ត៌មានពិស្ដាចាលោកអ្នកនាងជាទីមេត្រីក្រុមមេធាវីការពារក្តីលោកកឹមសុខាកាលពីថ្ងៃច័ន្ទទី17ខែកញ្ញាអះអាងថាចៅក្រមសាលាដំបងរាជធានីភ្នំពេញមកដល់ពេលនេះនៅមិនទាន់ឆ្លើយតបលិខិតរបស់ពួកគាត់ចំនួន2ករណីពាក់ព័ន្ធការឃុំខ្លួនលោកកឹមសុខានៅឡើយទេលោកមេធាវីផែងហេមានប្រសាសន៍ថាក្រុមមេធាវីបានដាក់លិខិតពីច្បាប់ពីផ្សេងគ្នាទៅចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញគឺទី1លិខិតសម្បកស្រាយចំណុចគោមួយក្នុងដីកាសម្រាប់ដដលែងលោកកឹមសុខាដែលកម្រិតមិនឲ្យលោកកឹមសុខាជួបថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2018ហើយនឹងលិខិតទី2គឺស្នើសុំលើកលែងការចាប់ប្រកាន់លោកកឹមសុខាដែលបានដាក់ទៅតុលាការកាលពីខែមីនាឆ្នាំ2018ចំណុចដែលយើងមើលទៅឃើញមានការទលំទលាយគឺចំណុចទី1ដែលនិយាយថាមិនឲ្យជួបថ្នាក់ដឹកនាំរបស់គណៈអតីតគណៈបក្សប្រជាជាតិនិងអ្នកពាក់ព័ន្ធផ្សេងទៀតក្នុងដំណរឿងទី2មិនឲ្យជួបជនបរទេសនិងទី3ការធ្វើសកម្មភាពឬក៏ជួបជុំលក្ខណៈនយោបាយអញ្ចឹងយើងដឹងថាសកម្មភាពនយោបាយហ្នឹងវាមិនដែរចំណុចនេះដែលស្ទឹកតែជានៃទលំទលាយបណ្ដៃយើងមិនស្គាល់នេះយើងសូមឲ្យជាតរឿងដាក់ដំណងផ្ទៃដាក់គណៈបក្សប្រជាជាតិសិនរីឯអ្នកជំនាញខាងច្បាប់លោកមេធាវីហៀងរិទ្ធីមានប្រសាសន៍ថាករណីលោកកឹមសុខានេះគឺជារឿងនយោបាយដែលស្ថាប័ននីតិប្រតិបត្តិមានឥទ្ធិពលទៅលើស្ថាប័នតុលាការជាពិសេសគឺចៅក្រមនិងប្រជារាជអាជ្ញាមេធាវីកាពីក្តីលោកមេធាវីផែងហេងបញ្ជាក់ថាក្រៅពីចំណុចគោមួយនេះក្រុមមេធាវីក៏នឹងសុំឲ្យចៅក្រមពន្យល់បន្ថែមទៀតដែរនៅពេលក្រោយដូចជាចំណុចគោដែលកំណត់ក្រៅពីលំនៅឋានមានទីតាំងស្ថិតនៅលើផ្លូវលេខ313គឺលោកកឹមសុខាមិនត្រូវចាក់ចេញក្រៅពីព្រំប្រទល់ដែនដីដែលខណ្ឌដោយផ្លូវលេខ313ផ្លូវលេខ311និងផ្លូវ608ជាដើមលោកមេធាវី
ផែងហេងលើកឡើងថាការបោះផ្លូវរបស់លោកកឹមសុខាដើមនេះគឺធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់លោកជាពិសេសគឺលោកត្រូវការទៅព្យាបាលជំងឺគៀបសរសៃរបស់លោកលោកអ្នកស្ដាប់ជាទីមេត្រីតកតនការធ្លុយមាត់របស់លោកសខេងបង្ខំពីការជាតិស្រេចកិច្ចការតុលាការក្នុងករណីលោកកឹមសុខានេះមន្ត្រីរបបក្រុងភ្នំពេញអះអាងថាចំណាត់ការរបស់លោកសខេងនេះគឺមិនរំលោភអំណាចតុលាការទេក៏ប៉ុន្តែអ្នកវិភាគថាការចេញមុខការពារលោកសខេងនេះគឺគណៈបកកណ្ដាលអំណាចចង់ការពារអំណាចចង់រក្សាកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់លោកសខេងជាជាងសេចក្តីថ្លៃថ្នូរនិងសុចរិតភាពរបស់តុលាការចាប់ពីរដ្ឋធានី Washington លោកមួងណារ៉េតិកាព័ត៌មាននេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រនិងអ្នកនាំពាក្យក្រសួងយុតិធម៌លោកកឹមសន្តិភាពចេញមុខអះអាងថាការលើកឡើងរបស់លោកសខេងនៅក្នុងករណីរៀបចំឲ្យមានការឃុំខ្លួនលោកកឹមសុខានៅក្នុងផ្ទះគឺជាការអនុវត្តនៃការតឡាការនិងដើម្បីការពារសុវត្ថិភាពឲ្យលោកកឹមសុខាប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនឈ្មោះថា The Fresh News កាលពីថ្ងៃទី17ខែកញ្ញាម្សិលមិញបានដកស្រង់សម្ដីលោកខៀវសុភ័ក្រថាការសរសេរលិខិតដោយលោកកឹមសុខាស្នើសុំសមត្ថកិច្ចជួយការពារសុវត្ថិភាពនោះគឺជាការផ្ដួចផ្ដើមគំនិតរបស់លោកសខេងមែនប៉ុន្តែគឺដោយសារតែលោកកឹមសុខាខ្លួនឯងយល់ថារូបលោកក៏មានអ្នកស្រឡាញ់និងស្អប់ដែរដែលត្រូវការការពារសុវត្ថិភាពជាចាំបាច់ចំណែកឯអ្នកនាំពាក្យក្រសួងយុតិធម៌លោកកឹមសន្តិភាពហាក់អះអាងផ្ទុយពីលោកខៀវសុភ័ក្រដោយអះអាងថាចៅក្រមមិនមែនចេះជំនាញគ្រប់ប្រភេទឬធ្វើកិច្ចការគ្រប់ជំនាញនោះទេហេតុដូច្នេះហើយក្នុងករណីដែលចាំបាច់ណាមួយនៅក្នុងសំណុំរឿងដូចជាតកតងទៅនឹងបញ្ហាវិជ្ជសាស្ត្របញ្ហាកសោវិច័យបញ្ហាសន្តិសុខឬក៏បញ្ហាបកប្រែភាសាជាដើមនោះចៅក្រមត្រូវការជាចាំបាច់នៅយោបល់របស់អ្នកជំនាញទាំងនោះដើម្បីឈានទៅធ្វើសេចក្តីសម្រេចតាមឆន្ទានុសិទ្ធិរបស់ខ្លួនក៏ប៉ុន្តែការអះអាងនេះផ្ទុយពីអ្វីដែលលោកសខេងដែលបញ្ជាក់ថាលោកបានបញ្ជាឲ្យមន្ត្រីម្នាក់ឈ្មោះថាប៉ាវហំផានជាអ្នករៀបចំលិខិតនិងបង្គាប់ទៅឲ្យចរចាជាមួយនឹងលោកកឹមសុខាឲ្យសរសេរអ្វីទៅតាមការចង់បានរបស់លោកទើបមានការដោះលែងលោកកឹមសុខាពីពន្ធនាគារត្រពាំងប្លង់ទៅឃុំខ្លួននៅក្នុងផ្ទះជំនួសវិញនោះលោកសខេងកាលពីថ្ងៃទី16ខែកញ្ញាពេលថ្លែងនៅក្នុងស្នាក់ការគណៈបកប្រជាជនកម្ពុជានៅឯខេត្តព្រៃវែងនឹងបានផ្សាយជាសាធារណៈតាម Facebook របស់លោកផងនោះបានអួតអាងថាលោកជាអ្នកចាត់ចែងករណីឃុំខ្លួនលោកកឹមសុខានេះដោយខ្លួនឯងដោយលោកជាអ្នកបញ្ជាឲ្យដឹកជញ្ជូនលោកកឹមសុខាចេញពីពន្ធនាគារត្រពាំងប្លង់ទាំងយប់និងខិតខំពិភាក្សាគ្នាកែច្នៃឲ្យការឃុំខ្លួននៅផ្ទះស្របតាមច្បាប់លោកអះអាងថាដោយសារតែអ្នកសរសេរច្បាប់ព្រហ្មទណ្ឌខ្វះចន្លោះត្រង់មេត្រាឃុំខ្លួនក្នុងផ្ទះនេះទើបលោកខិតខំរិះរកវិធីកែច្នៃឲ្យមានការឃុំខ្លួនលោកកឹមសុខានៅក្នុងផ្ទះចន្លោះដែរអ្នកសរសេរច្បាប់ព្រហ្មទណ្ឌហ្នឹងអត់មានឃុំខ្លួននឹងផ្ទះអញ្ចឹងរកវិធីខ្ញុំថាឥឡូវព្រៀងឲ្យទៅឲ្យផានយកទៅប៉ាវផានព្រៀងឲ្យកាន់ពីហ្នឹងទៅទៅដល់ចរចាជាមួយនឹងកម្មការខ្លួនឯងព្រោះផានទៅយកមកជជែកគ្នាម៉ោង3ម៉ោង3ប៉ុន្តែថាធ្វើម៉េចម៉ោង5ភ្លឺយ៉ាងយូរទៅយកមនុស្សនឹងមកឲ្យដល់ម្ពិញប្រកបដោយសុវត្ថិភាពហើយតម្រាំជជែកគ្នាឲ្យប្រហែលម៉ោង6ឯងបានចៃផ្លូវគ្នាធ្វើការបើតាមលោកសខេងដើម្បីឲ្យកងកម្លាំងរបបក្រុងភ្នំពេញមានលទ្ធភាពឃុំខ្លួនលោកកឹមសុខានៅក្នុងផ្ទះឲ្យស្របតាមច្បាប់ដែលរបបក្រុងភ្នំពេញធ្វើឡើងនោះគឺតម្រូវឲ្យលោកកឹមសុខាសរសេរលិខិតសុំការពារសុវត្ថិភាពមួយច្បាប់ដើម្បីអាចឲ្យកងកម្លាំងរបបក្រុងភ្នំពេញមានលទ្ធភាពដាក់ពង្រាយនៅជុំវិញផ្ទះលោកកឹមសុខាបាន
ការរៀបចំដោយលោកសខេងឲ្យលោកកម្មសខាសរសេរលិខិតនេះគឺផ្ទុយទៅនឹងប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនដែលបានចុះផ្សាយខ្លឹមសារនៃលិខិតនោះដែលពេលនោះសរសេរថាលោកកម្មសខាសរសេរដោយគ្មានការបង្ខំឬបង្កប់បញ្ជានិងឲ្យរំលឹកអំពីបញ្ហាសុវត្ថិភាពធ្ងន់ធ្ងរដែលលោកកម្មសខាអាចប្រឈមពេលផ្ទះចេញពីពន្ធនាគារឲ្យមកនៅជាប់ឃុំនៅក្នុងផ្ទះវិញនោះបើទោះបីជាលោកសខេងបញ្ជាក់ច្បាស់ថាលិខិតនោះគឺជាគំនិតរបស់លោកផ្ទាល់យ៉ាងណាក្តីក៏កាលពីថ្ងៃទី17ខែកញ្ញាម្សិលមិញនេះទៀតសោតប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនបានដកស្រង់សម្ដីលោកខៀវសុភ័ក្រដែលនៅតែអះអាងផ្ទុយថាលិខិតនោះគឺលោកកម្មសខាខ្លួនឯងទេដែលជាអ្នកធ្វើព្រោះខ្លាចមានជនទី3ធ្វើបាបជាដើមសមាជិកគណៈមេធាវីនិងជាសហមេធាវីការពារក្តីឲ្យលោកកម្មសខាគឺលោកមេធាវីផែងហេងមិនអត្ថាធិប្បាយលើលិខិតរបស់លោកកម្មសខាស្នើសុំឲ្យអគ្គស្នងការនគរបាលជាតិជួយការពារសុវត្ថិភាពទេក៏ប៉ុន្តែពន្យល់ថាជាគោលការណ៍ច្បាប់ប្រសិនបើឆន្ទៈនៃការបង្កើតកិច្ចព្រមព្រៀងឬក៏កិច្ចសន្យាណាមួយស្ថិតក្រោមគំនាបកិច្ចព្រមព្រៀងឬក៏កិច្ចសន្យានោះនឹងត្រូវចាត់ទុកជាមោឃៈបើសិនជាកិច្ចព្រមព្រៀងភាគីម្ខាងស្ថិតនៅក្រោមគំនាបការបង្ហាញឆន្ទៈបែបនោះអាចមិនយកជាការបានស្របពេលដែលអ្នកនាំពាក្យក្រសួងយុតិធម៌និងអ្នកនាំពាក្យក្រសួងមហាផ្ទៃការពារចំណាត់ការរបស់លោកសខេងថាធ្វើឡើងសុទ្ធតែត្រឹមត្រូវតាមច្បាប់និងមិនជ្រៀតជ្រែកកិច្ចការតុលាការទំព័រ Facebook របស់លោកសខេងបានដកវីដេអូដែលផ្សាយផ្ទាល់ពីទីស្នាក់ការគណបក្សប្រជាជនកម្ពុជានៅឯខេត្តព្រៃវែងកាលពីថ្ងៃទី16ខែកញ្ញានោះចេញវិញហើយដោយគ្មានបញ្ជាក់មូលហេតុអ្វីទាំងអស់ការធ្លួយសម្ដីរបស់លោកសខេងអំពីសំណុំរឿងរបស់លោកកម្មសុខានេះត្រូវបានមើលឃើញថាជាការជ្រៀតជ្រែកនៅក្នុងកិច្ចការរបស់តុលាការកម្ពុជាដែលនេះមិនមែនជារឿងថ្មីនោះទេអង្គហេតុនេះក៏ផ្ទុយទៅនឹងអ្វីដែលលោកហ៊ុនសែនខំប្រាប់ភាគីចិនកាលបំពេញទស្សនកិច្ចនៅឯប្រទេសចិននេះពេលថ្មីៗនេះដែលថាការផ្ទេរលោកកម្មសុខាពីពន្ធនាគារត្រពាំង plong មកឃុំខ្លួននៅក្នុងផ្ទះថាជាការធ្វើដោយសារតែហេតុផលសុខភាពលោកកម្មសុខាប្រព័ន្ធយុតិធម៌ប្រមត្តននៅកម្ពុជារងការរិះគន់យ៉ាងដំណំថាត្រូវបានរបបលោកហ៊ុនសែនយកមកប្រើប្រាស់ជាឧបករណ៍នយោបាយដើម្បីធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអ្នកហ៊ានរិះគន់របបនេះទាំងក្រុមប្រឹក្សាសហភាពអឺរ៉ុបនិងសភាសហភាពអឺរ៉ុបសុទ្ធតែបានចេញសេចក្តីសន្និដ្ឋាននិងសេចក្តីសម្រេចអំពីភាពខ្វះឯករាជ្យនៃប្រព័ន្ធតុលាការនៅកម្ពុជាហើយបានស្នើឲ្យរបបលោកហ៊ុនសែនឈប់យកប្រព័ន្ធតុលាការធ្វើជាឧបករណ៍នយោបាយនៅក្នុងការធ្វើទុកបុកម្នេញសម្លេងប្រឆាំងអង្គការសង្គមស៊ីវិលនិងសកម្មជនសិទ្ធិមនុស្សដទៃទៀតតទៅទៀតសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតយល់ថាបើទោះបីជាក្រុមអ្នកណែនាំពាក្យខិតខំរិះរកវិធីកែច្នៃបន្ថែមជួយរក្សាកិត្តិយសលោកសខេងកុំឲ្យរងការរិះគន់ថាជាអ្នកបញ្ជាអំណាចតុលាការបែបណាក៏ដោយក៏មិនអាចទៅរួចដែរព្រោះនរណាក៏ដឹងដែរថាអំណាចរបស់គណៈបកកណ្ដាលអំណាចបានគ្របដណ្ដប់លើតុលាការជាយូរយារណាស់មកហើយយើងត្រូវដឹងហើយថាគណៈបកប្រជាជនកម្ពុជានៅពេលដែលមានបញ្ហាណាមួយមានបញ្ហាណាមួយគឺអាកំហុសកុំស៊ីយើងការពារកំហុសឲ្យខ្លាយទៅជាត្រូវអញ្ចឹងណាប្រជាពលរដ្ឋក៏ដឹងថាតុលាការក្រមអំណាចរបស់អ្នកណាទេបើទោះបីជារបបលោកហ៊ុនសែនកំពុងតែស្វះស្វែងធ្វើយ៉ាងណាឲ្យមើលទៅហាក់ដូចជាកំពុងតែអនុវត្តយ៉ាងខ្ជាប់ខ្ជួនតាមនីតិរដ្ឋនឹងថាខ្លួនមិនរងសម្ពាធសហគមន៍អន្តរជាតិយ៉ាងណាក្តីក៏ចំណាត់ការទាំងក្នុងការដោះលែងឬក៏កែសម្រួលស្ថានភាពអ្នកទស្សនយោបាយនិងអ្នកទស្សនសិកាយ៉ាងតក់ក្រហល់ក្រោយការបោះឆ្នោតអ្នកសង្កេតការថាជាមិនផុតពីរងការរិះគន់ថារបបនេះកំពុងតែរងសម្ពាធខ្លាំងពីសហគមន៍អន្តរជាតិដែលទាមទារឲ្យស្ដារស្ថានភាពរំលោភសិទ្ធិមនុស្សនិងស្ដារប្រជាធិបតេយ្យនេះឡើងវិញបើមិនចង់រងទណ្ឌកម្មបន្ថែមទៀតទេនោះខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washington
លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសាលាដំបងរាជធានីភ្នំពេញបានចេញនៃការបង្គាប់ឲ្យមន្ត្រីនគរបាលតាមចាប់ខ្លួនលោកកឹមសុខដាក់ពន្ធនាគារវិញតើមានមូលហេតុអ្វីនិងស្របច្បាប់ឬទេដែលតុលាការបញ្ជាឲ្យចាប់អ្នកវិភាគនយោបាយរូបនេះដាក់ពន្ធនាគារវិញនោះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណចានៅក្នុងប្រទេសថៃអំណោះវិញជនភៀសខ្លួននិងអ្នកសំសិតជ្រកកោននយោបាយជនជាតិដើមភាគតិចចារាយមួយក្រុមដែលរួចពីការចាប់ខ្លួនរបស់អាជ្ញាធរថៃកំពុងបារម្ភអំពីសុវត្ថិភាពរបស់ខ្លួនកាន់តែខ្លាំងឡើងខ្លាំងឡើងចាពួកគាត់ទាំងនោះកំពុងរស់នៅប្រឈមបញ្ហាខ្វះខាតនៅក្នុងជីវភាពរស់នៅចាអ្នកត្រីសុជីវីរាយការណ៍អំពីរឿងនេះក្រុមជនភៀសខ្លួននិងអ្នកសំសិទ្ធិជ្រកកោននយោបាយជនជាតិដើមភាគតិចចារាយចំនួន14នាក់ត្អូញត្អែថាពួកគាត់កំពុងបារម្ភពីសុខភាពផងនិងប្រឈមបញ្ហាខ្វះខាតជីវភាពផងជនភៀសខ្លួនម្នាក់ដែលសុំមិនបញ្ចេញឈ្មោះនិយាយប្រាប់អាស៊ីសេរីថាការរស់នៅផ្ដុំគ្នានៅពេលនេះកំពុងប្រឈមការលំបាកខ្លាំងព្រោះម្យ៉ាងប្រឈមខ្វះខាតថ្លៃបង់សម្រាប់ជួលកន្លែងស្នាក់នៅនិងម្យ៉ាងទៀតថ្លៃម្ហូបអាហារសម្រាប់ក្មេងៗដែលឪពុកម្ដាយត្រូវបានអាជ្ញាធរថៃចាប់ខ្លួនអស់នោះគេចាប់នឹងអូនខ្ញុំដូចទាំងអស់នឹងទាំងកូនទាំងចៅទាំងប្តីគាត់7នាក់ឲ្យកូនខ្ញុំប្រុសទៀត7នាក់គេចាប់ដល់នឹងគេចាប់មានតែចាប់ធុបាបទៅនឹងធុបាបនៅតែបាបទៀតខ្ញុំអត់ទេនិយាយទៅអត់ចេញអញ្ចឹងណាព្រោះថាខ្ញុំចង់អន្តរជាតិជួយខ្ញុំមានអង្ការណាមេធាវីអេដូចអេហុកអេមកជួយខ្ញុំខ្ញុំមានអ្នកបាក់ណាខ្ញុំនោះមកជួយខ្ញុំទេរាល់ថ្ងៃហ្នឹងបាយក៏អត់ស្អីក៏អត់អត់ទាំងអស់ខ្ញុំអត់តែអត់ហ្មងជនភៀសខ្លួនជនជាតិចារាយជាមេគ្រួសារម្នាក់ទៀតដែលសូមមិនបញ្ចេញឈ្មោះដែរអំពីនៅរកការជួយសង្គ្រោះក្នុងពេលដែលលោកកំពុងរស់នៅលាក់ខ្លួនជាមួយសមាជិកគ្រួសារនិងកុមារចំនួន10នាក់ផ្សេងទៀតក្មេងៗដែលគេចាប់សូមអង្ការជួយបឋមដល់ក្មេងៗដែលនៅខាងក្រៅផងខ្ញុំតរវិនិខ្ញុំតរតម្រេះខ្ញុំអត់ដឹងខ្ញុំមិនខ្លាំងខ្ញុំទៅចេះនៅហើយខ្ញុំអត់ដឹងថាមានលុយប៉ុណ្ណាបងថែផ្ទះហើយទិញម្ហូបក្មេងៗទៀតហើយការងារហើយគេមិនឲ្យយើងធ្វើទៀតសូមអង្ការសហប្រជាជាតិទូទាំងប្រទេសដែលសូមជួយបងប្អូនខ្ញុំដែលត្រូវគេចាប់សូមជួយដោះស្រាយប្រកបផងក្រៅពីកូនរបស់លោកចំនួន2នាក់កុមារ8នាក់ផ្សេងទៀតដែលបានរួចខ្លួនពីការចាប់របស់ដំរួតថៃគឺដោយសារតែពួកគេរវល់ទៅតំបន់ផ្សេងនិងខ្លះទៀតស្នាក់នៅជាមួយសាច់ញាតិនៅកន្លែងផ្សេងពីកន្លែងរស់នៅដែលត្រូវដំរួតថៃឆែកឆេរកាលពីថ្ងៃទី28ខែសីហាឪពុកម្ដាយរបស់កុមារទាំងនោះត្រូវបានដំរួតថៃចាប់យកទៅបាត់ហើយពួកគេនាំគ្នាទៅរស់នៅផ្ដុំគ្នានៅកន្លែងមួយផ្សេងទៀតកាលពីថ្ងៃទី28ខែសីហាកន្លងទៅមានក្រុមជនភៀសខ្លួននិងអ្នកសំសិទ្ធិជ្រកកោននយោបាយជនជាតិតាមភៀសតិចចំនួន181នាក់ដែលភៀសចាស់នៃពួកគេទទួលបានឋានៈជាជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិរួចហើយនោះត្រូវបានសមត្ថកិច្ចថៃពាត់ចាប់ពីកន្លែងស្នាក់នៅមួយកន្លែងនៅជាយក្រុងបាងកកអ្នកដែលត្រូវចាប់ខ្លួនទាំងនោះភៀសចារជាជនជាតិម៉ុងតាញ៉ាមកពីប្រទេសវៀតណាមនិងប្រទេសកម្ពុជាក្រោយពេលចាប់ខ្លួនអាជ្ញាធរថៃបានបញ្ជូនជនភៀសខ្លួននិងអ្នកសំសិទ្ធិជ្រកកោនទាំងនោះទៅកាន់ការិយាល័យដំរួតនៅក្នុងស្រុកបាងយ៉ៃដោយចាប់ប្រកាន់ពួកគេថាបានស្នាក់នៅខុសច្បាប់ក្រោមច្បាប់អន្តរប្រវេសន៍របស់ថៃហើយនៅលើងាយថ្ងៃទី28ខែសីហាដដែលអាជ្ញាធរថៃបានបញ្ជូនជនភៀសខ្លួននិងអ្នកសំសិទ្ធិជ្រកកោនចំនួន34នាក់ដែលមានសញ្ជាតិកម្ពុជាទៅកាន់មណ្ឌលឃុំខ្លួនរបស់ប៉ូលីសអន្តរប្រវេសន៍នៅក្នុងក្រុងបាងកកហើយរងចាំការបញ្ជូនខ្លួនទៅកម្ពុជាវិញមេគ្រួសារជនជាតិចារាយម្នាក់បារម្ភជាខ្លាំងពីការធ្វើទុកការធ្វើបាបប្រសិនបើអ្នកទាំងនោះត្រូវបានបញ្ជូនទៅស្រុកកំណើតវិញចៅកបាត់អូនកបាត់
ចឹងវាអត់សុបាយទេរងថ្ងៃអនាគតលូនបើជួនតែជ្រុកមានបញ្ហាហើយដល់មានបញ្ហាខ្លាំងណាស់ធំរឿងធំទៀតហ្នឹងធំដុំណាដោយគេវាយឆ្នាំវាយអេដូចឆ្កែដូចជ្រូកគេហ្មងដឹងអស់ហើយសុបាយបងគេមកឲ្យជួនតោរីឯជនភៀសខ្លួនចំនួន38នាក់ផ្សេងទៀតមកពីប្រទេសវៀតណាមត្រូវបានអាជ្ញាធរថៃបញ្ជូនទៅតុលាការក្នុងខេត្តណាន់ថាបូរីប្រទេសថៃកាលពីថ្ងៃទី29ខែសីហាដើម្បីកាត់ទោសអំពីការចូលទឹកដីថៃដោយខុសច្បាប់កាលពីចុងខែសីហាដដែលអង្គការសិទ្ធិមនុស្ស Human Rights Watch បានអំពាវនាវឲ្យអាជ្ញាធរថៃដោះលែងអ្នកទាំងនោះជាបន្ទាន់នាយកអង្គការសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីលោកប្រេតអាដាមបានបញ្ជាក់ថាការកាត់ទោសពួកគេថាបានចូលប្រទេសថៃដោយខុសច្បាប់នោះគឺជាការយល់ច្រឡំអំពីហេតុផលដែលពួកគេមកកាន់ប្រទេសថៃដែលប្រការនេះនាំឲ្យមានការព្រួយបារម្ភខ្លាំងប្រសិនបើពួកគេត្រូវបានបញ្ជូនឲ្យទទួលរងនៅការធ្វើទុកបុកម្នេញជាថ្មីនោះលោកប្រេតអាដាមថ្លែងថាក្រុមវងតាញាទាំងនេះនឹងត្រូវទទួលទោសធ្ងន់ធ្ងរប្រសិនបើអាជ្ញាធរថៃបញ្ជូនពួកគេត្រឡប់ទៅប្រទេសវៀតណាមនិងប្រទេសកម្ពុជាវិញលោកថាអាជ្ញាធរថៃមិនគួរបញ្ជូនពួកគេត្រឡប់ទៅវិញទេទោះក្នុងលក្ខខណ្ឌណាក៏ដោយក្រុមវងតាញាជាច្រើនអ្នកបានរត់គេចខ្លួនពីប្រទេសវៀតណាមទៅកាន់ប្រទេសកម្ពុជានិងប្រទេសថៃក្នុងពេលកន្លងទៅថ្មីៗនេះដើម្បីគេចចេញពីការធ្វើបាបផ្នែកសាសនានិងនយោបាយនៅក្នុងប្រទេសវៀតណាមនាងខ្ញុំសុជីវីអាស៊ីសេរីប្រធានី Washington ចាលោកអ្នកស្ដាប់ទីមេត្រីដែលឡែកនៅអរិយធានីភ្នំពេញអានេះវិញកម្មកររោងចក្រជំលីនៅខណ្ឌពោធិ៍សែនជ័យជាច្រើនអ្នកកាលពីព្រឹកថ្ងៃច័ន្ទម្សិលមិញបានយកព្រមបើកផ្លូវជាតិលេខ4នៅម្ដុំមុខរោងចក្រដើម្បីអាចធ្វើចរាចរឡើងវិញក្រោយពេលដែលអាជ្ញាធរបានសន្យាថានឹងសងប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍ជូនកម្មកករវិញនៅមុនពិធីបុណ្យភ្ជុំបិណ្ឌសង្គមស៊ីវិលខ្លំមើលសិទ្ធិកម្មករជំរុញអាជ្ញាធរអនុវត្តច្បាប់ការងារដើម្បីធានាធ្វើយ៉ាងណាមិនឲ្យបាត់បង់នៅអត្ថប្រយោជន៍ផ្សេងផ្សេងរបស់កម្មករចាសសូមអញ្ជើញស្ដាប់សកម្មភាពមួយទៀតរបស់អ្នកស្រីសុជីវីក្រុមកម្មកររោងចក្រជីមលីជាច្រើនអ្នកនៅព្រឹកថ្ងៃទី17កញ្ញាបាននាំគ្នាអង្គុយបិទផ្លូវជាតិលេខ4ទាំងស្រុងម្ដុំរោងចក្រត្រង់ចំណុចមុខសាលាកងរាជអាវុធហត្ថដោយអះអាងថាត្រូវបង្ខំធ្វើបែបនេះព្រោះពួកគេបានតវ៉ាជិតមួយខែហើយនិងបានដាក់ញត្តិដល់រដ្ឋសភាក្រសួងការងារជាដើមប៉ុន្តែគ្មានដំណោះស្រាយទេគាត់និយាយលើកឡើងថាគាត់ប្រាប់ថាហ្នឹងមានន័យថាកុំឲ្យបាត់ផ្លូវស្ទះដល់គេគ្រប់គ្នាគាត់និយាយមកគាត់ថានឹងចាំគេដោះស្រាយឲ្យពួកយើងចាំពួកយើងឯណាដែលទៅធ្វើការឯណាយើងទៅធ្វើការសិនចុះហើយតើតទៅឲ្យពួកខ្ញុំទៅធ្វើការអស់តើទៅឡើងមកដោះស្រាយមកតាទៀតថាដោះស្រាយអីមិនបើអត់មានការមកតវ៉ាផងហ្នឹងគាត់និយាយទៅហើយនិយាយមកគាត់ថាពួកខ្ញុំកម្មកតហ្នឹងឲ្យពួកខ្ញុំដំណោះស្រាយដល់ណាទៀតបើអ្នកធំអ្នកធំរត់តពួកខ្ញុំអស់នៅតែតពួកដែលអ្នកកម្មកតទាំងអស់គ្នាហ្នឹងកំណាកំណាហ្នឹងគេទៅបាត់អស់ហើយកម្មកកម្មការនីរោងចក្រជីមលីដែលមានទីតាំងស្ថិតនៅភូមិត្រពាំងទួលសង្កាត់កំបូលខណ្ឌពោធិ៍សែនជ័យប្រមាណជាង500នាក់ក្នុងចំណោមកម្មកសរុបចំនួន 2,500 នាក់ធ្លាប់បានប្រមូលផ្ដុំគ្នាដែលជាក្បួនដង្ហែគ្នាទៅដាក់ញត្តិនៅរដ្ឋសភាម្ដងហើយកាលពីថ្ងៃទី7ខែកញ្ញាប៉ុន្តែកាលនោះអភិបាលរងខណ្ឌពោធិ៍សែនជ័យលោកខឹមសុនសូដាបានខាត់រថយន្តរបស់កម្មករមិនឲ្យធ្វើដំណើរទៅមុខនិងបានសួរនាំពីបំណងក្នុងការដាក់ញត្តិធ្វើឲ្យក្រុមកម្មករបរាជ័យក្នុងការដាក់ញត្តិទៅស្ថាប័នរដ្ឋសភាប៉ុន្តែពួកគេបាននាំគ្នាធ្វើដំណើរដោយថ្មើរជើងទៅក្រសួងការងារនៅមណ្ឌលបណ្ដាវិជ្ជាជីវៈកាលពីថ្ងៃទី7ខែកញ្ញាក្រុមកម្មករបានអះអាងថាក្រសួងការងារបានសន្យាថានឹងដោះស្រាយឲ្យទៅក្រុមកម្មករនាំគ្នាត្រឡប់ទៅបន្ទប់ជួលក្បែររោងចក្រវិញមូលហេតុនាំឲ្យមានការតវ៉ានៅរោងចក្រជីមលីត្រូវបានគណៈកម្មការអះអាងថាគឺនៅក្រៅពេលដែលរោងចក្របានចាប់កុងត្រាជួលទីតាំងនិងត្រូវផ្លាស់ប្ដូរទៅទីតាំងថ្មីប៉ុន្តែភាគីរោងចក្រមិនបានទូទាត់លុយនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗឲ្យគណៈកម្មការទេគណៈកម្មការអះអាងថាក្រោយពីប្ដូរទីតាំង
រោងចក្រជីមលីក៏បានបដូរឈ្មោះទៅជារោងចក្រជីជីតែខាងក្រុមហ៊ុននៅមិនទាន់ទូទាត់លុយអត្ថប្រយោជន៍ជូនកម្មករនៅរោងចក្រជីមលីនៅឡើយទេធ្វើឲ្យកម្មករជាង 2,500 នាក់មិនសុខចិត្តនាំគ្នាតវ៉ាទាមទាររកលុយបំណាច់ឆ្នាំនិងលុយអត្ថប្រយោជន៍ផ្សេងៗកម្មករអះអាងថាមកដល់ពេលនេះពួកគេបានទទួលដំណឹងថាថៅកែរោងចក្របានរត់ចោលរោងចក្រហើយអាស៊ីសេរីមិនអាចរកប្រភពតាក់ទងភាគីថៅកែរោងចក្រជីមលីបានទេនៅថ្ងៃទី17ខែកញ្ញានៅម៉ោងប្រមាណ 7:00 រសៀលក្រុមកម្មករបាននាំគ្នារំសាយការតវ៉ានៅមុខរោងចក្រនិងយល់ព្រមបើកផ្លូវជាតិលេខ4ឲ្យដំណើរការឡើងវិញក្រោយពីអាជ្ញាធរនិងគណៈប្រតិភូរបបក្រុងភ្នំពេញទទួលបន្ទុកដោះស្រាយកោតកម្មបាតកម្មគ្រប់មុខសញ្ញាតាមរោងចក្រចុះមកសន្យាថានឹងស្នើសុំទៅរបបនេះដើម្បីទម្លាក់កញ្ចប់ថវិកាបរិយប្រទានឲ្យកម្មករប្រតិភូរដ្ឋាភិបាលទទួលបន្ទុកអគ្គលេខាធិការគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មគ្រប់មុខសញ្ញានៅតាមរោងចក្រលោកប្រាក់ចន្ទធឿនបានជួលដំណឹងប្រាប់កម្មករនៅរោងចក្រជីមលីថានឹងដោះស្រាយជូនកម្មករតាមរយៈគោលការណ៍ស្នើសុំប្រាក់បរិយប្រទានអធិការខណ្ឌពោធិ៍សែនជ័យលោកយឹមសរ៉ាន់ប្រកាសប្រាប់កម្មករថានឹងធានាសងប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍របស់កម្មករមិនឲ្យបាត់មួយរៀលទេហើយនឹងត្រូវបើកឲ្យបានមុនពិធីបុណ្យភ្ជុំបិណ្ឌសូមទុកឱកាសឲ្យសមាជិកឲ្យអាជ្ញាធរក៏ដូចជាក្រសួងការងារដល់ស្រ័យជួននេះថាបាននឹងគាត់នឹងយកចិត្តដាក់បញ្ហាគាត់នឹងដល់ស្រ័យជួនសាប់ចាក់ដូចចឹងបើឲ្យខ្ញុំកំណត់ថ្ងៃខ្ញុំមិនហ៊ានកំណត់ទេដោយសារអីជួនកាលនេះមួយថ្ងៃមួយថ្ងៃយើងណាត់គេជួបគ្នាធម្មតាសោះយើងបានជួបគ្នាផងព្រោះការងារយើងរវល់រៀងខ្លួនកាសស្ទះចរាចរណ៍ជួនកាលនេះមានបញ្ហាបន្ទាន់អញ្ចឹងបើឲ្យកំណត់ថ្ងៃហ្នឹងតែក៏សន្យាថាមុនភ្ជុំអ្នកសម្របសម្រួលអង្គការសម្ព័ន្ធការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកខុនថារ៉ូមើលឃើញថាការប្រើប្រាស់ដំណោះស្រាយទម្លាក់ថាវិការបរិយប្រទានជាដំណោះស្រាយបន្ទាន់មែនប៉ុន្តែมันអាចមាននិរន្តរភាពទេសង្គមស៊ីវើដល់យោបល់ថារបបក្រុងភ្នំពេញគួរតែពង្រឹងយន្តការច្បាប់ការងារឲ្យបានតឹងរឹងទៅលើថៅកែរោងចក្រពីព្រោះការបណ្តោយឲ្យថៅកែរោងចក្រធ្វើតាមតែចិត្តហើយមិនព្រមដោះស្រាយប្រាក់ឈ្នួលឬប្រាក់អត្ថប្រយោជន៍ឲ្យកម្មករពេលបិទរោងចក្របែបនេះគឺជាគំរូអាក្រក់ដល់ថៅកែដទៃទៀតហើយក៏អាចជាការលើកទឹកចិត្តដល់ថៅកែដទៃទៀតក្នុងការបិទរោងចក្រយករួចខ្លួនបែបនេះដែរបើសិនរោងចក្រនឹងគាត់បិទគាត់មានការជួនតំណែងធំធៅអត់ហើយមូលហេតុអីឲ្យមានការបិទតើមានការធ្វើអធិការកិច្ចធំធៅមូលហេតុខ្សែធនឬក៏មិនដំណើរការមូលហេតុអីបានក្រុមហ៊ុននឹងគាត់ទៅផ្ទេរនៅកម្មករទៅឲ្យក្រុមហ៊ុនផ្សេងទៀតអាហ្នឹងយើងគួរអាចទូទៅពិនិត្យពង្រឹងនៅការអនុវត្តច្បាប់ជាជាងនៅក្នុងការយកលុយបរិយាកាសហ្នឹងទៅទូទាត់គ្រាល់ករណីអញ្ចឹងកើតឡើងអញ្ចឹងវាអត់មាននិរន្តរភាពទេបើទោះជាកម្មករបានយល់ព្រមបញ្ឈប់ការតវ៉ាបណ្ដោះអាសន្នរោងចក្រដំណោះស្រាយពីអាជ្ញាធរដែលបានសន្យាថាដោះស្រាយឲ្យបានមុនពិធីបុណ្យភ្ជុំបិណ្ឌមែនកម្មករមិនទាន់ជឿទុកចិត្តទាំងស្រុងទេពួកគេប្រមាណថានឹងនាំគ្នាតវ៉ាជាទ្រង់ទ្រាយធំបន្ថែមទៀតប្រសិនបើនៅមុនភ្ជុំបិណ្ឌពួកគេនៅមិនទាន់ទទួលបានដំណោះស្រាយនាងខ្ញុំសុជីវីអាស៊ីសេរីប្រធានាទី Washingtonលោកអ្នកស្ដាប់យុតិមេត្រីតំណាងសហគមន៍បង្កក់6អ្នកកាលពីថ្ងៃទី17ខែកញ្ញាម្សិលមិញបានយកញត្តិទៅដាក់ម្ដងទៀតនៅឯក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីស្នើសុំលោករដ្ឋមន្ត្រីជាសភារាជួយចេញប្លង់កម្មសិទ្ធិដីធ្លីឲ្យអ្នកបង្កក់មួយគ្រួសារដែលមិនទាន់បានប្លង់ដីស្របច្បាប់អរិយពេលជាង10ឆ្នាំមកហើយនេះក្រមស្ត្រីបង្កក់ក៏បានអំពាវនាវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយអន្តរាគមន៍នៅក្នុងករណីនេះផងដែរលោកវ៉ែនសុមេតិកាអំពីបញ្ហានេះការដាក់លិខិតស្នើសុំប្លង់កម្មសិទ្ធិដីធ្លីសារជាថ្មីនៅថ្ងៃទី17ខែកញ្ញាធ្វើឡើងបន្ទាប់ពីញត្តិដែលដាក់កាលពីថ្ងៃទី13ត្រូវមន្ត្រីក្រសួងដែនដីមិនទទួលយកក្រោមហេតុផលថាសរសេរខុសបែបបទរដ្ឋបាលអ្នកស្រីផាន់ជុនរ៉េតដែលគេស្គាល់ថាជាសកម្មជនដីធ្លីដ៏សកម្មម្នាក់
តែងតែចេញមកតវ៉ាការពារដីធ្លីផ្ទះសម្បែងរបស់ខ្លួននៅតំបន់បង្កក់នោះមកដល់ពេលនេះនៅមិនទាន់ទទួលបានប្លង់កម្មសិទ្ធិដីស្របច្បាប់ពីអាជ្ញាធរក្រុងភ្នំពេញនៅឡើយក្រោយពីដាក់លិខិតស្នើសុំរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសុផារាឲ្យជួយអន្តរាគមន៍លើញាតរបស់ខ្លួនលោកស្រីផាន់ជុនរ៉េតក៏បានស្នើសុំកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយពន្យារដំណោះស្រាយសម្រាប់ក្រុមគ្រួសារលោកស្រីនៅមិនទាន់បានប្លង់ដីលោកស្រីចាត់ទុកប្លង់កម្មសិទ្ធិកាន់កាប់ដីស្មើនឹងអាយុជីវិតក្រុមគ្រួសាររបស់គាត់2012មកដល់2018នេះខ្ញុំសូមសំណូមពរឲ្យសម្ដេចជួយពួកខ្ញុំឲ្យខ្ញុំបានប្លង់ដូចគេដូចឯងមកព្រោះខ្ញុំឥឡូវកាត់តាចាស់ហើយខ្ញុំក៏សូមអរគុណដល់សម្ដេចម្ដងទៀតសម្ដេចនាយករដ្ឋមន្ត្រីសូមជួយខ្ញុំផងព្រោះខ្ញុំមិនទាន់បានប្លង់ដូចគេដូចឯងហើយខ្ញុំក៏ពិបាកចិត្តយ៉ាងខ្លាំងដែរព្រោះខ្ញុំចង់បានប្លង់ដូចគេដូចឯងបានដេកលក់ចូលគ្រួសារស្ត្រីសកម្មជនដីធ្លីតំបន់បង្កក់រូបនេះដើរដាក់ញត្តិស្នើសុំកិច្ចអន្តរាគមន៍ពីខុទ្ទកាល័យលោកហ៊ុនសែនក្រសួងដែនដីនិងសាលាក្រុងភ្នំពេញអស់ជាច្រើនឆ្នាំហើយរហូតមកដល់ពេលនេះតែនៅមិនទាន់ទទួលបានដំណោះស្រាយពីខាងណាមួយនៅឡើយចំនួនដីធ្លីដ៏ចម្រុងចម្រាស់មួយនេះលោកហ៊ុនសែនធ្លាប់បានប្រកាសជាសាធារណៈបញ្ជាទៅសាលាក្រុងភ្នំពេញឲ្យដោះស្រាយបញ្ចប់ចំនួនឲ្យពលរដ្ឋតាមរយៈនយោបាយស្បែកខ្លាដែលត្រូវឆ្លៀលដីឲ្យពលរដ្ឋនៅតំបន់បង្កក់ដែលចង់រស់នៅនិងអភិវឌ្ឍនៅនឹងកន្លែងតាមអនុក្រឹត្យលេខ183ផ្ដល់ដីទំហំ 12.44 ហិកតាកាលពីឆ្នាំ2011ប៉ុន្តែចំណាត់ការដោយមានដាក់ចេញជាអនុក្រឹត្យផងនោះគឺគ្មានប្រសិទ្ធភាពដើម្បីបញ្ចប់ចំនួនបានទាំងស្រុងឡើយខណៈដែលអភិបាលក្រុងភ្នំពេញត្រូវបានលោកហ៊ុនសែនដោះដូរដល់តែ3លើកចាប់តាំងពីលោកកែបជុតិមាលោកប៉ាសុជាតិវងរហូតដល់ពេលបច្ចុប្បន្ននេះគឺលោកឃួងស្រេងសកម្មជនដីធ្លីតំបន់បង្កក់អ្នកស្រីបើសុភាសង្ឃឹមថាលោកជាសុផារានឹងជួយគិតគូរដោះស្រាយបញ្ហាដីធ្លីឲ្យគ្រួសារលោកស្រីផាន់ឈុនរ៉េតដូចទៅនឹងពលរដ្ឋនៅតំបន់បូដិញដែលទទួលបានដំណោះស្រាយសមរម្យពីក្រសួងដែនដីកាលពីពេលកន្លងទៅយើងមើលឃើញហើយដូចជាបដិញដូចជាកន្លែងណាដែលមានផលប៉ះពាល់ខ្លាំងដែលរ៉ាំរៃយូរឆ្នាំហើយអត់មានអ្នកណាដោះស្រាយបានតែគាត់មានសមត្ថភាពក្នុងការដោះស្រាយអញ្ចឹងខ្ញុំជឿជាក់ថាអាយអាដាមនឹងបានដឹងពីបញ្ហាហ្នឹងហើយជំនួសដីលីនៅតំបន់បង្កក់ជាង10ឆ្នាំមកហើយអញ្ចឹងគួរតែអាយអាដាមជាសភាការជួយជូនជាកាដូទៅដល់អ្នកមីងហាន់ឈុនរ៉េតក្នុងឱកាសជុំបែបនេះដើម្បីឲ្យគាត់ក្រុមគ្រួសាររបស់គាត់នឹងមានការថាឆ្នាំញញឹមចុងក្រោយដោយចង្ការដោយអនុសាសន៍របស់ប្រមុខរាជរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ចង់ឃើញឆ្នាំញញឹមរបស់ប្រជាពលរដ្ឋអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត6លោកសឹងសានករណាយល់ថាចំនួនដីធ្លីនៅតំបន់បង្កក់ដែលអស់បន្លាយអស់ជាច្រើនឆ្នាំមកនេះល្មមដល់ពេលដែលអាជ្ញាធរក្រុងភ្នំពេញដោះស្រាយបញ្ចប់ជូនពួកគាត់ហើយខ្ញុំគិតថាល្មមនឹងដល់ពេលបញ្ចប់ហើយក្នុងសំណុំរឿងនេះពីព្រោះពួកគាត់ម្នាក់ទន្ទឹងរង់ចាំដើម្បីឲ្យបានដំណោះស្រាយហើយយកប្លង់កម្មសិទ្ធិរបស់គាត់នឹងឲ្យមានភាពកក់ក្តៅជាម្ចាស់កម្មសិទ្ធិពេញលេញស្របច្បាប់ដើម្បីឲ្យគាត់ប្រើប្រាស់ដីតំបន់គាត់នឹងត្រូវយកធ្វើឬក៏បែងចែកអីផ្សេងផ្សេងសម្រាប់កូនចៅគាត់ដើម្បីឲ្យគាត់នឹងបានមានជីវភាពល្អប្រសើរដូចជាប្រវត្តិបង្កក់ផ្សេងផ្សេងទៀតដែលគេបានទទួលរួចហើយកន្លងមកហ្នឹងបាទចំនួនដីធ្លីនៅតំបន់បង្កក់កើតឡើងចាប់តាំងពីឆ្នាំ2007ក្រោយរដ្ឋាភិបាលអនុញ្ញាតឲ្យក្រុមហ៊ុនស៊ូកាគូរបស់អង្គញាឡៅមេងខិនសមាជិកប្រសិទ្ធិគណៈបកប្រជាជនធ្វើការអភិវឌ្ឍសម្រាប់រយៈពេល99ឆ្នាំក្នុងទឹកប្រាក់ប្រមាណ79លានដុល្លារសហរដ្ឋអាមេរិក
លើផ្ទៃដីជិត133ហិកតាចំនួនដីធ្លីចំកណ្ដាលក្រុងភ្នំពេញដែលអស់បន្លាយជាង10ឆ្នាំមកនេះបង្កផលប៉ះពាល់ដល់ពលរដ្ឋរាប់ពាន់គ្រួសារត្រូវចាកចេញពីផ្ទះសម្បែងហើយមនុស្សរាប់រយនាក់ក្លាយជាជនរងគ្រោះដោយសារការពៀដីផ្ទះសម្បែងរបស់ពួកគេដែលរឹបអូសនិងឈូសឆាយពីសំណាក់អាជ្ញាធររបបក្រុងភ្នំពេញក្នុងចំណោមអ្នកទាំងនោះអ្នកខ្លះត្រូវរងការវាយធ្វើបាបវាយដំជេរប្រមាថនិងខ្លះទៀតត្រូវបានអាជ្ញាធរចាប់ដាក់គុកដោយសារការចេញតវ៉ាការពៀដីធ្លីរបស់ពួកគេជាច្រើនលើកជាច្រើនសារកាលពីពេលកន្លងទៅសកម្មជនការពារដីធ្លីអ្នកស្រីទេពវណ្ណីដែលទើបត្រូវបានដោះលែងចេញពីពន្ធនាគារកាលពីពេលថ្មីៗនេះនិងស្ត្រីបង្កក់ផ្សេងទៀតដែលអមដំណើរលោកស្រីផាន់ឈុនរ៉េតទៅក្រសួងដែនដីក៏ស្នើសុំបន្ថែមទៀតដល់ប្រមុខរដ្ឋាភិបាលឲ្យជួយពន្លឿនដំណោះស្រាយឲ្យអ្នកបង្កក់មួយគ្រួសារនេះផងដែលគាត់រងចាំប្លង់កម្មសិទ្ធិអស់ជាច្រើនឆ្នាំមកហើយខ្ញុំបាទវ៉ែនសុកមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកស្ដាប់ជាទីមេត្រីសាច់សត្វព្រៃដូចជាប្រើសឆ្លុះអណ្ដើកនិងឆ្លុះព្រៃជាដើមគេឃើញដាក់លក់ដោយបើកចំហនៅក្នុងផ្សារសាមគ្គីក្រុងស្ទឹងត្រែងដោយគ្មានខ្លាចរអាច្បាប់ប្រជាប្រដ្ឋនិងមន្ត្រីសង្គមស៊ីវិលអង្កេតឃើញថាជនល្មើសមុខដដែលដដែលលក់សត្វព្រៃជាអាជីពចិញ្ចឹមជីវិតខុសច្បាប់ជាច្រើនឆ្នាំមកហើយហើយដែលអាជ្ញាធរធ្លាប់ឃាត់ខ្លួនត្រឹមធ្វើកិច្ចសន្យាបញ្ឈប់ហើយនិងវិន័យជាប្រតិទួយក៏ប៉ុន្តែក្រោយមកពួកគេក៏បានលក់សត្វព្រៃវិញដដែលសូមអញ្ជើញលោកនាងស្ដាប់សកម្មភាពរបស់លោកសនចន្ទរថាជំវិញបញ្ហានេះប្រជាប្រដ្ឋនៅក្រុងស្ទឹងត្រែងនៅមន្ត្រីសង្គមស៊ីវិលរិះគន់សមាជិកជំនាញគ្រប់ស្ថាប័ននៅក្នុងខេត្តនេះថាប្រងើកតាយនៅក្នុងកិច្ចសហការគ្នាលោកបំបត្តិការជិញ្ដូរសត្វព្រៃឲ្យមានប្រសិទ្ធភាពដើម្បីរួមចំណែកអភិរក្សសត្វព្រៃកម្រជិតផុតពូជដែលនៅសេសសល់តិចតួចនៅខេត្តភាសានេះពួកគេសង្កេតឃើញថានៅតាមភោជនីយដ្ឋានមួយចំនួននៅក្នុងខេត្តស្ទឹងត្រែងក៏មានការចម្អិនអាហារពីសាច់សត្វព្រៃជាច្រើនប្រភេទដើម្បីជិញ្ដូរនិងធ្វើជាគ្រឿងក្លែមហើយក៏មានមន្ត្រីនគរបាលយុតិធម៌ខ្លះចូលចិត្តបរិភោគសាច់ព្រៃនេះដែរប្រជាប្រដ្ឋនៅក្រុងស្ទឹងត្រែងលោកទូចសំណាងឲ្យដឹងនៅថ្ងៃទី17ខែសីហាថាអាជ្ញាធរគ្មានវិធានការច្បាស់លាស់បង្ក្រាបការជិញ្ដូរសត្វព្រៃនៅផ្សារខេត្តស្ទឹងត្រែងឲ្យមានប្រសិទ្ធភាពទេផ្ទុយទៅវិញបែរជាបដិសេធឈ្មោះនៅតាមអាកាសលក់សាច់សត្វព្រៃ4កន្លែងយ៉ាងអនាធបត័យគ្មានការបង្ក្រាបលោកសង្កេតឃើញថាការបង្ក្រាបរបស់អាជ្ញាធរធ្វើឡើងបានតែមួយឆាវនឹងនាំខ្លួនជនល្មើសទៅធ្វើកិច្ចសន្យាបញ្ឈប់រួចហើយដោះលែងវិញគឺជាយន្តការរបស់សមត្ថកិច្ចអនុវត្តច្បាប់តែក្រោយមួយឈ្មោះទៅនេះនៅតែបន្តលក់សាច់សត្វព្រៃខុសច្បាប់ដដែលលោកបារម្ភថាសត្វព្រៃកម្រនៅវិនិច្ឆ័យហិនហោចបាត់សមត្ថកិច្ចពាក់ព័ន្ធនៅតែប្រងើកតាយមិនអនុវត្តច្បាប់រឹងមាំហើយនៅតែទទួលយកផលប្រយោជន៍ពីជនល្មើសជាធ្នូទៅនឹងការមិនអនុវត្តច្បាប់ទីផ្សារនៅស្ទឹងត្រែងតាក់ទងនឹងសត្វព្រៃនេះគឺអាណាតបៃពេញទំហឹងហើយមិនដឹងថាសមត្ថកិច្ចបានបក្រាបឬក៏សមត្ថកិច្ចលៀបឬក៏បានបានអីពីអ្នកនោះមិនប៉ុនប្រកាសថាគាត់នឹងបានលុបដល់អាណាតបៃជាងនេះតោះតាពេលខ្លះមានការចាប់ខ្លះដែរតោះតាមានអង្គការ YS មកជុំម្ដងកាលបានចាប់បានខ្លះទៅទៅក៏មិនមានការបក្រាបពីបង្គួនអីណានាទេអាស៊ីសេរីបានព្យាយាមតាក់ទងទៅស្នងការខេត្តស្ទឹងត្រែងលោកម៉ៅតារានៅថ្ងៃច័ន្ទទី17ខែកញ្ញាប៉ុន្តែលោកបានបដិសេធមិនអត្ថាធិប្បាយរឿងនេះដោយសារលោកប្រាប់ថាទូរស័ព្ទស្ដាប់មិនឮនិងឈប់ទទួលទូរស័ព្ទតែម្ដងអាស៊ីសេរីក៏ព្យាយាមតាក់ទងសុំការអត្ថាធិប្បាយរឿងនេះពីអភិបាលក្រុងស្ទឹងត្រែងលោកសៃក៏សល់ដែរប៉ុន្តែទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួលនៅក្នុងថ្ងៃដដែលនេះអង្គការមូលនិធិសកលសម្រាប់អភិរក្សធនធានធម្មជាតិហៅថា WWF Cambodia ធ្លាប់បានអំពាវនាវឲ្យប្រជាពលរដ្ឋមន្ត្រីរាជការនិងស្ថាប័នពាក់ព័ន្ធទាំងអស់ត
ៅរួមគ្នាកុំបរិភោគសត្វសប្រៃបំណងថែរក្សាការពារសត្វព្រៃគ្រប់ប្រភេទឲ្យគង់វង្សឡើងវិញនៅថ្ងៃអនាគតមន្ត្រីសម្របសម្បួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកហូសំអល់សង្កេតឃើញថាអាជ្ញាធរពាក់ព័ន្ធក្នុងខេត្តស្ទឹងត្រែងគ្មានចេតនាលុបបំបាត់ការជន់ដោសត្វព្រៃក្នុងខេត្តនេះទេពលគឺនៅតែអនុវត្តច្បាប់ធូររលុងនិងមិនចាត់វិធានការលើឈ្មោះជន់ដោសត្វព្រៃខុសច្បាប់ឲ្យបានខ្លាំងក្លាលោកថាអ្នកជន់ដោសត្វព្រៃខុសច្បាប់ហាមមិនខ្លាចក្រែងប្រព័ន្ធច្បាប់នោះទេបើទោះបីជាកន្លងទៅពួកគេធ្លាប់ត្រូវបានសមរេចខុសខ្លួនច្រើនលើច្រើនសារបែរជាមិនរឿងចាល់ហើយថែមទាំងជន់ដោសត្វព្រៃខុសច្បាប់ដដែលចាប់ហើយប្រលេងវិញពីនៃវិញអញ្ចឹងណាហើយអ្នកលក់4 5កន្លែងហ្នឹងគឺមុខក្រែកន្លែងទេអញ្ចឹងគាត់មើលទៅគាត់ដូចជាមិនមានចេតនាអីលុបបំបាត់ណាបើមិនជាអាជ្ញាធរគាត់មានចេតនាលុបបំបាត់គឺយើងធ្វើឲ្យត្រឹមតាមច្បាប់អើខ្លាំងមែនទៅខ្ញុំជឿថាអាចជួយទៅបានប៉ុន្តែករណីនេះខ្ញុំឃើញថាដូចជាប្រយោអញ្ចឹងណាពេលមានសរសេរលើ Facebook ខំខោះទៅចុះធ្វើការផ្សាយអញ្ចឹងទៅតែពេលហើយទៅហើយអញ្ចឹងលក់វិញចាប់ព្រឹកលក់ល្ងាចចាប់ល្ងាចលក់ព្រឹកអីអញ្ចឹងណាដែលមិនមានវិធានការអីតឹងរឹងឲ្យខ្លាំងទៅតាមព្រឹកច្បាប់តែម្ដងសាច់សប្រៃតាំងលក់នៅផ្សារសាមគ្គីក្រុងស្ទឹងត្រែងត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ខ្លះបានទៅដល់ទីតាំងឈ្មោះដែលកំពុងតាំងលក់សាច់សប្រៃលើរៀនកំពស់1ម៉ែត្រហើយពួកគេបានថតបង្ហោះតាមបណ្ដាញសង្គម Facebook រីករាយអាញាធរថាមិនបានទប់ស្កាត់បែរជាបដិឈ្មោះជួញដូរសប្រៃបែបអនាធបត័យបែបនេះខ្ញុំសនចន្ទថាអាស៊ីសេរីរាជការភិរដ្ឋនី Washington ចាលោកនាងជាទីមេត្រីចំណែកនៅខេត្តស្វាយរៀងឯនោះវិញសហគមន៍កសិករស្រុកគមៀហែកបានចោទនគរបាលឃុំអំពិលថាបានរារាំងពួកគាត់មិនឲ្យបើកវគ្គបណ្ដុះបណ្ដាលរបៀបចិញ្ចឹមមាន់ដល់សហគមន៍មូលដ្ឋានតំណាងសហគមន៍កសិករចាត់ទុកការរារាំងនេះថាជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋចាលោកសេកបណ្ឌិតរាជការព័ត៌មាននេះសហគមន៍កសិករស្រុករមៀហែកឲ្យដឹងនៅថ្ងៃទី17កញ្ញាថាសមត្ថកិច្ច6នាក់ពាក់ឯកសន្តាននគរបាលបានហាមឃាត់វគ្គបណ្ដុះបណ្ដាលរបៀបចិញ្ចឹមមាន់ដល់សហគមន៍នៅព្រឹកថ្ងៃទី17ខែកញ្ញាដោយលើកហេតុផលថាសហគមន៍កសិករស្រុករមៀហែកនិងសមាគមសម្ព័ន្ធកសិករកម្ពុជាហៅកាត់ថា CCSC មិនទាន់សូមច្បាប់អនុញ្ញាតពីសាលាខេត្តស្វាយរៀងនៅឡើយទេតំណាងសហគមន៍កសិករស្រុករមៀហែកលោកស្រីខៀវសរុនឲ្យដឹងថាពួកគេបានជូនដំណឹងទៅអាជ្ញាធរមូលដ្ឋាននិងសូមច្បាប់អនុញ្ញាតពីមន្ទីរកសិកម្មស្រុករួចហើយកាលពីថ្ងៃទី12ខែកញ្ញាមុននឹងចាប់ផ្ដើមវគ្គបណ្ដុះបណ្ដាលនេះប៉ុន្តែសមាជិកនៅតែហាមឃាត់ពួកគេឲ្យរំសាយវគ្គបណ្ដុះបណ្ដាលនោះជាបន្ទាន់លោកស្រីថាពួកគេបានរំសាយវគ្គបណ្ដុះបណ្ដាលត្រឹមម៉ោង10ព្រឹកនិងសម្រាប់ដើរពិនិត្យមើលត្រង់មាន់តាមផ្ទះអ្នកភូមិក៏មានសមាជិកតាមឃ្លាំមើលពួកគេផងដែរលោកសីបន្តថាគ្រាន់តែបង្រៀនចិញ្ចឹមមាន់ដល់ប្រជាពលរដ្ឋបែរជាត្រូវពួកគេសុំច្បាប់អនុញ្ញាតពីអាជ្ញាធរភូមិឃុំរហូតដល់អាជ្ញាធរខេត្តនិងមន្ទីរកសិកម្មបង្កភាពស្មុគស្មាញដល់សហគមន៍កសិករក្នុងការទទួលបានចំណេះដឹងខាងឃុំខាងស្រុកគាត់ឯកភាពឲ្យពួកខ្ញុំធ្វើថាអូនធ្វើចឹងត្រូវហើយដល់តែពេលថ្ងៃដែលខ្ញុំមកធ្វើហ្នឹងមានរឿងចឹងកើតឡើងចិត្តខ្ញុំមិនដឹងថាទៅម៉េចវិញគេឲ្យពួកខ្ញុំសុំពីខែប៉ុន្តែខ្ញុំបើសិនជាគាត់ឲ្យពួកខ្ញុំសុំពីខែគាត់គូតែប្រាក់ខ្ញុំពីមុនដែរដោយសារពួកខ្ញុំធ្វើលិខិតនេះតាំងពីថ្ងៃ12គាត់បែរជាជូនពរឲ្យសហគមន៍ខ្ញុំទទួលបានជោគជ័យសត្រីដដាលបន្ថែមថាវគ្គបណ្ដុះបណ្ដាលរបៀបចិញ្ចឹមមាន់ផ្ដល់ប្រយោជន៍ច្រើនដល់ប្រជាពលរដ្ឋឲ្យស្វែងយល់ពីវិធីសាស្ត្រចិញ្ចឹមមាន់ក្នុងបំណងលើកកម្ពស់ជីវភាពកសិករក៏ប៉ុន្តែសកម្មភាពនេះបែរជាមានការរំខានពីអាជ្ញាធរទៅវិញធ្វើឲ្យប្រជាពលរដ្ឋមិនទទួលបានការបណ្ដុះបណ្ដាលឲ្យបានពេញលេញលើសពីនេះទៀតពួកគេកម្របានចុះបណ្ដុះបណ្ដាលផ្ទាល់នៅសហគមន៍មូលដ្ឋាន
ពីរបៀបចិញ្ចឹមមាន់និងដាំបន្លែដោយសារមានសមាជិករារាំងចានលើកចានសានិងធ្លាប់ចោទពួកគេថាជាគណបកប្រឆាំងជាដើមប្រជាពលរដ្ឋចូលរួមវគ្គបណ្ដុះបណ្ដាលរស់នៅឃុំឈើទាលស្រុកស្វាយជ្រុំលោកស្រីអិនសោតបន្ទោសថាអាជ្ញាធរមិនបានបំរើប្រជាពលរដ្ឋដោយស្មោះត្រង់ទេបែរជាបំរើអំណាចរឹតបន្តឹងសិទ្ធិសេរីភាពរបស់ពួកគេមិនឲ្យទទួលបានការអប់រំដើម្បីលើកកម្ពស់សេដ្ឋកិច្ចគ្រួសារនោះឡើយបងចិត្តដែរឃើញគិតទៅវិជាពលរដ្ឋអត់មានសិទ្ធិមានសិទ្ធិទៅពួកអ្នកកាន់អំណាចពួកខ្ញុំអត់មានធ្វើអីខុសច្បាប់ផងពួកខ្ញុំគាត់ចង់គរិនគរងសហគមន៍ឲ្យចេះចិញ្ចឹមមាន់ចេះអីឲ្យមានចិត្តចេះចិញ្ចឹមល្អបានលក់បានលុយចាយបែរជាគាត់មកបើករដ្ឋបတ်ហ្នឹងពួកខ្ញុំមន្ត្រីរាជការនឹងគិតទៅអត់ចេះរាយការបន្តគ្នាផងគិតទៅអត់រៀងអ្នកគ្មានប្រាក់ខែស៊ីឲ្យរត់គ្រប់កន្លែងឆ្លើយតបនឹងការចោទប្រកាន់នេះមេប៉ុស្តិ៍នគរបាលខុំ7លោកញាញ់ថែមលើកឡើងថាមូលហេតុដែលនគរបាលហាមឃាត់ដោយសារសហគមន៍កសិករនិងសមាគមសម្ព័ន្ធកសិករកម្ពុជាមិនបានសុំច្បាប់អនុញ្ញាតពីអាជ្ញាធរខេត្តលោកថាតាមផ្លូវច្បាប់សមាគមនិងអង្គការសង្គមស៊ីវិលណាក្តីមុននឹងបើកវគ្គបណ្តុះបណ្តាលត្រូវសារសុំច្បាប់ពីអាជ្ញាធរភូមិឃុំអភិបាលស្រុកនិងកាយឡាយកសិកម្មស្រុករហូតដល់មន្ទីរកសិកម្មខេត្តនិងអភិបាលខេត្តជាមុនសិនទើបមានសិទ្ធិបើកវគ្គបណ្ដុះបណ្ដាលបានពីមុនហ្នឹងមិនបានជួបភាសាឲ្យមួយរូបមួយឃុំថាឲ្យគាត់ហ្នឹងធ្វើដំណើរសុំពីថ្នាក់មូលដ្ឋានទៅពីភូមិឃុំកន្លែងកសិកម្មស្រុកពិបាលស្រុកកសិកម្មខេត្តអបាខេត្តអញ្ចឹងយើងឆ្ងាយបានតែត្រឹមតែកន្លែងកសិកម្មស្រុកទេមិនអាចធ្វើបានទេមិនទាន់ពេញលក្ខណៈច្បាប់ទេយើងចង់បានណាស់អាណែនាំបញ្ជូនយុវរដ្ឋឲ្យចិញ្ចឹមសត្វដាំតណែតណាំហ្នឹងខ្ញុំចង់បានណាស់ប៉ុន្តែឲ្យវាគ្រប់លក្ខណៈនៃច្បាប់អញ្ចឹងដល់អត់ចឹងខ្ញុំថាលើប្រាក់សិនរកឯកសារសិនទៅអ្នកគ្រប់គ្រងបច្ចេកទេសកាយឡ័យស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអមសម្បត្តិចោទសួរទៅអាជ្ញាធរខេត្តស្វាយរៀងវិញថាអាជ្ញាធរគ្រប់គ្រងប្រជាពលរដ្ឋឲ្យមានជីវភាពប្រសើរឬក៏ទុកប្រជាពលរដ្ឋមិនឲ្យទទួលបានចំណេះដឹងពីរបៀបចិញ្ចឹមមាន់ដើម្បីបង្កើនប្រាក់ចំណូលក្នុងគ្រួសារឬក៏យ៉ាងណាលោកថាការបើកវគ្គបណ្ដុះបណ្ដាលនេះมันខុសច្បាប់នោះទេហើយអាជ្ញាធរគួរតែសម្របសម្រួលឲ្យប្រជាពលរដ្ឋទទួលបានវគ្គបណ្ដុះបណ្ដាលនេះឲ្យបានពេញលេញហើយបើប្រជាពលរដ្ឋមានជីវភាពធូរធារចេះចិញ្ចឹមមាន់ទទួលបានប្រយោជន៍ពីការចិញ្ចឹមមាន់អាជ្ញាធរមិនជួយសบายដែរដល់ប្រជាពលរដ្ឋជីវភាពកើនឡើងហើយបើសិនជាគ្រាន់ពង្រៀនប្រជាពលរដ្ឋឲ្យចេះចិញ្ចឹមមាន់ចេះបច្ចេកទេសក្នុងការចិញ្ចឹមមាន់អាហ្នឹងវាខុសច្បាប់ដែរគឺថាអាហ្នឹងតើអាជ្ញាធរលោកជួយគ្រប់គ្រងប្រជាពលរដ្ឋឲ្យមានជីវភាពរុងរឿងឬក៏ຕົកប្រជាពលរដ្ឋអត់ឲ្យចេះចិញ្ចឹមមាន់ដើម្បីលោកអមសម្បត្តិចាត់ទុកការរៀបរៀងនេះថាជាការរឹតបន្តឹងសិទ្ធិសេរីភាពប្រជាពលរដ្ឋនៅក្នុងការជួបប្រជុំនិងការទទួលបានចំណេះដឹងខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននាងខ្ញុំម៉ៅសុធានីសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីប្រកាសផ្សេងផ្សេងនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអ្នកច្បាប់ចាត់ទុកដោយការបង្កប់ឲ្យចាប់ខ្លួនលោកកឹមសុខថាខុសច្បាប់ជាតិនិងអន្តរជាតិអតីតសកម្មជនបកប្រឆាំងនៅខេត្តស្វាយរៀងថាអាជ្ញាធររដ្ឋបတ်សេរីភាពពួកគាត់រាល់ពិធីជួបជុំហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់
សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ព្រឹត្តិការណ៍សាលាដំបងរាជធានីភ្នំពេញបានចេញដីកាបង្គាប់ឲ្យមន្ត្រីនគរបាលតាមចាប់ខ្លួនលោកកឹមសុខដាក់ពន្ធនាគារវិញទៅតាមបណ្ដឹងថ្មីមួយទៀតរបស់មេធាវីលោកហ៊ុនសែនពីបទញុះញង់និងបរិហាកេរ្តិ៍ការចេញដីកាចាប់ខ្លួនលោកកឹមសុខអ្នកវិភាគនយោបាយនេះធ្វើឡើងក្រោយពេលលោកហ៊ុនសែនបានបង្គាប់ឲ្យលោកគីតិចដែលជាមេធាវីរបស់លោកដាក់ពាក្យប្តឹងលោកកឹមសុខទៅតុលាការបាទលោកទីនសាការីយ៉ារាយការណ៍ពីព័ត៌មាននេះអ្នកច្បាប់នឹងមន្ត្រីសិទ្ធិមនុស្សអន្តរជាតិចាត់ទុកដីកាបង្គាប់ឲ្យចាប់ខ្លួនលោកកឹមសុខនេះថាជារឿងខុសច្បាប់ជាតិអន្តរជាតិដែលរំលោភទៅលើសេរីភាពនៅក្នុងការបញ្ចេញមតិលោកមេធាវីហេរិធីឲ្យដឹងនៅថ្ងៃទី17កញ្ញានេះថាចៅក្រមបង្គាប់ឲ្យចាប់ខ្លួនលោកកឹមសុខពីបទញុះញង់និងបទបរិហាកេរ្តិ៍នេះគឺជារឿងផ្ទុយពីគោលការណ៍សិទ្ធិមនុស្សអន្តរជាតិប្រថាប្រទេសកម្ពុជាបានទទួលយកបទដ្ឋានអន្តរជាតិជាច្រើនស្ដីពីសិទ្ធិមនុស្សសិទ្ធិបរិវត្តនិងនយោបាយជាដើមលោកបណ្ឌិតហេរិធីអះអាងថាដីកាបង្គាប់ឲ្យចាប់ខ្លួននេះគឺជាហេតុផលនយោបាយតែប៉ុណ្ណោះអានឹងវាជាចំណុចមួយគឺថាគណៈការក៏ខ្លាចដែររឿងអសន្តិសុខនៅក្នុងសង្គមផងទៅជាពិសេសសម្ពាធអ្នកនយោបាយដែលមានអំណាចគ្រប់ដណ្ដប់ទៅលើនឹងគណៈការអត់ហ៊ានធ្វើអីថាឲ្យធ្វើអីគឺធ្វើនឹងតាមនឹងទាំងអស់អញ្ចឹងមានន័យថាការកសាងនីតិរដ្ឋនៅប្រទេសយើងកម្ពុជានេះគឺជានីយស្ថិរភាពអំពីសន្តិសុខផ្ទាល់ខ្លួននឹងវាអត់ទាន់ធានាបាន 100% ទេកន្លែងនេះគឺជាការផិតផ័យដើម្បីចៅក្រមរាជញាក៏ដោយអញ្ចឹងហើយរកយុទ្ធសាស្ត្រឲ្យជំនាមួយមិនហ៊ានដាច់ខាតស្របមកវិញថាគណៈការមិនឯករាជ្យនៅក្នុងការភ័យខ្លាចមិនអាចធ្វើអ្វីបានដោយទីធោះឲ្យជន់សើត្រង់ណាមួយប្រជារាស្ត្រខ្មែរណាមួយទេចៅក្រមស៊ើបសួរសាលាដំបងនៅរាជធានីភ្នំពេញលោកហេងសំណាក់ចេញដីកាបង្គាប់ឲ្យសមាជិកចាប់ខ្លួនលោកកឹមសុខនៅវិភាគនយោបាយនិងបញ្ហាសង្គមដ៏មានថ្មីមាត់កាលពីថ្ងៃទី14កញ្ញាដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី17កញ្ញានេះគឺជាការចោទប្រកាន់មួយថ្មីទៀតតាមបណ្ដឹងរបស់លោកហ៊ុនសែនពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសជាអាតនិងបទបរិហាកេរ្តិ៍ជាសាធារណៈដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីថ្ងៃទី13កុម្ភៈឆ្នាំ2017ដែលជាបទល្មើសព្រហ្មទណ្ឌដែលឲ្យផ្ដន់ទោសតាមមាត្រា494មាត្រា495និងមាត្រា305នៃក្រមព្រហ្មទណ្ឌការចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតលោកកឹមសុខអាចនឹងជាប់ពន្ធនាគារពី6ខែទៅ2ឆ្នាំនិងពិន័យជាប្រាក់ពី1លានរៀលទៅ4លានរៀលនេះបើយោងតាមមាត្រា495នៃក្រមព្រហ្មទណ្ឌទោះបីជាយ៉ាងនេះក្តីលោកមេធាវីហៀងរិទ្ធីបញ្យល់ថាការចោទប្រកាន់តាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌនេះគឺជារឿងមិនធំត្រូវឡើយលោកបញ្ជាក់ថាមាត្រាទាំងពីរនេះដែលរបបលហ៊ុនសែនធ្វើឡើងគឺដើម្បីបំបិតមាត់អ្នកបញ្ចេញមតិតែប៉ុណ្ណោះយើងចង់ថាជនណាដែលសម្ដែងមតិមានដែលមានលក្ខណៈញុះញង់ដូចជាអាតមួយសម្ដែងមតិទៅនិយាយចេះចេះចេះ2និយាយចេះចេះចេះ3និយាយចេះចេះ4បាទធ្វើឲ្យជនដតីមួយទៀតដែលជឿនឹងការសម្ដែងមតិរបស់ខ្លួនហើយបានទៅប្រព្រឹត្តបទល្មើសមួយឆ្នាំឬបទមួយអក្រក់ពីហត់ដុតផ្ទះទៅវាយគេទៅសម្លាប់គេទៅតាមការសម្ដែងមតិរបស់យើងអាហ្នឹងគេហៅថាមានបទល្មើសគ្រប់គ្រាន់អាហ្នឹងបើអញ្ចឹងខ្ញុំចង់បញ្ជាក់ថាឲ្យច្បាស់នឹងចែកឲ្យច្បាស់លាស់ហើយថាជនណាសម្ដែងមតិលក្ខណៈខ្ញុំសម្ដែងមតិមិនស្អីតែលើខ្លួនឯងថាលក្ខណៈអញ្ចេះលក្ខណៈអញ្ចោលក្ខណៈអញ្ចេះតាមតាមអំពើចិត្តរបស់ខ្លួនអានឹងវាអត់ត្រឹមត្រូវទេ
កាលពីព្រឹកថ្ងៃទី29សីហាក្នុងជំនួបស្វែងរកការគាំទ្រពីគណៈកម្មការរោងចក្រលោកហ៊ុនសែនបានព្រមានខ្លាំងៗថាលោកប្តឹងលោកកឹមសុខចាប់ដាក់ពន្ធនាគារវិញបើសិនជាមិនសងប្រាក់សំណង800លានរៀលស្មើនឹងប្រមាណជា20ម៉ឺនដុល្លារមកឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកទេនោះលោកហ៊ុនសែនអះអាងថាអ្នកទោសដែលត្រូវបានព្រះមហាក្សត្រប្រតិទានលើកលែងទោសគឺសាលក្រមផុតរលត់មិនត្រូវសងសំណងជំងឺចិត្តនោះទេប៉ុន្តែករណីលោកកឹមសុខដែលចេញពីពន្ធនាគារដោយសារការអនុវត្តទោសរិចរាល់ហើយប្រាក់សំណងដែលតុលាការតម្រូវឲ្យសងគណៈបកប្រជាជនកម្ពុជានោះគឺនៅតែត្រូវសងដដែលចឹងមេធាវីរបស់គណៈបកប្រជាជនត្រូវបន្តតាមទាលួយកុំអាលប្រហើនចេញមកប្រហើនគុកវានៅរងចាំទ្វារគុកវានៅចំហហើយកុំថាទីនៅតែទេម៉ត់ព្រោះអាទេម៉ត់អាម៉ត់និយាយនឹងវាចេញពីច្បាប់វាចេញពីទីតេរ៉តបានវានិយាយចេញទៅអញ្ចឹងប៉ុន្តែដើម្បីបន្តបង្អាប់ខ្ញុំហើយចង់សាកមើលអញយកឯងបញ្ចូលគុកវិញខ្លាំងនៅសល់អាអូនប្រមូលទៅដើរលុយយកមកអត់លុយទៅចូលគុកវិញនៃការចាប់ខ្លួនលោកកឹមសុខនេះត្រូវបានអ្នកច្បាប់មើលឃើញថាដោយសារតែលោកកឹមសុខនៅតែបន្តសម្ដែងមតិនិងវិភាគពីបញ្ហាសង្គមនយោបាយអសម្ចៃមកដដាលក្រោយពេលលោកបានចេញពីពន្ធនាគារអនុប្រធានប្រចាំតំបន់នៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson បញ្ជាក់ថាអ្វីដែលលោកកឹមសុខលើកឡើងនេះគឺគ្រាន់តែជាការសម្ដែងមតិតែប៉ុណ្ណោះផ្ទុយទៅវិញបែរជារបបលហ៊ុនសានចោទប្រកាន់ពីបទអក្រក់តាមរបៀបមួយដែលផ្ទុយទាំងស្រុងទៅនឹងសិទ្ធិមនុស្សដោយសារតែលោកហ៊ាននិយាយនៅអ្វីដែលមនុស្សជាច្រើនមិនហ៊ាននិយាយលោកបន្ថែមថាច្បាស់ណាស់ថារបបក្រុងភ្នំពេញអាចធ្វើអ្វីសេចក្តីចិត្តនឹងចង់បានពីតុលាការកម្ពុជាព្រោះតែនេះគឺតុលាការដែលរងចាំតែប្រថាប់ត្រាតែប៉ុណ្ណោះដែលត្រូវបានគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជាអស់រយៈកាលជាច្រើនឆ្នាំណាស់មកហើយពុំមានប្រព័ន្ធយុត្តិធម៌ឯករាជ្យណាឡើយនៅកម្ពុជា You know the problem is thatThese procedures against Kim Sok are all about trying to intimidate people. បញ្ហាគឺនៅត្រង់ថានីតិវិធីប្រឆាំងលោកកឹមសុខគឺជាការព្យាយាមដើម្បីបំភិនបំភ័យមនុស្សដើម្បីព្យាយាមរារាំងពួកគេមិនឲ្យហ៊ាននិយាយពីការពិតរារាំងពួកគេមិនឲ្យនិយាយនៅអ្វីដែលពួកគេគិតអំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជានេះច្បាស់ណាស់ថាគឺជាកិច្ចប្រឹងប្រែងមួយដើម្បីរារាំងសេរីភាពនៃការបញ្ចេញមតិរបបក្រុងភ្នំពេញអាចនិយាយថាមិនបានស្រេចតែអំពើចិត្តអំពីនីតិរដ្ឋក៏ប៉ុន្តែតាមការពិតជាក់ស្ដែងនេះគឺជាច្បាប់នៃការប្រើប្រាស់អំណាចនេះគឺជាច្បាប់នៃការបំផិតបំភ័យនេះគឺជាច្បាប់ដើម្បីពង្រឹងរបបបែបផ្ដាច់ការក្នុងការបន្តកាត់ទោសឬក៏ចាប់ដាក់គុកចំពោះរាល់អ្នកទាំងឡាយណាដែលរបបនេះចង់បានលោកហ្វឺរ៉ូបឺតសិនស្នើតុលាការរបបលហ៊ុនសែនទម្លាក់ចោលការចាប់ប្រកាន់នេះជាបន្ទាន់និងដោយឥតលក្ខខណ្ឌលើសពីនេះទៀតបើសិនជារបបលហ៊ុនសែននៅតែបន្តធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋខ្លួននោះជំរឹះតែមួយគត់គឺសហភាពអឺរ៉ុបត្រូវដាក់ទណ្ឌកម្មរបបឯកបកនេះពិសេសការផ្ដាច់ការអនុគ្រោះពន្ធជាដើម Well I would say that the Cambodian court shoulddrop these charges but I know ខ្ញុំស្នើទៅតុលាការកម្ពុជាឲ្យទម្លាក់ចោលនៅបទចោតនេះក៏ប៉ុន្តែខ្ញុំដឹងថាពួកគេនឹងមិនធ្វើដូច្នេះឡើយខ្ញុំស្នើទៅរបបក្រុងភ្នំពេញឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញដល់លោកកឹមសុខប៉ុន្តែខ្ញុំដឹងថាពួកគេនឹងមិនធ្វើដូច្នេះឡើយដូច្នេះខ្ញុំគិតថានេះគឺជាហេតុផលមួយទៀតដែលតម្រូវឲ្យមានការដាក់ទណ្ឌកម្មប្រឆាំងនឹងបុគ្គលសំខាន់ៗមួយចំនួននៃគណៈបកប្រជាជនកម្ពុជាសាភីអឺរ៉ុបចាំបាច់ត្រូវពិនិត្យមើលលើការលុបចោលប្រព័ន្ធអនុគ្រោះពន្ធអ្វីទាំងអស់លើកលែងតែអាវុធហើយកាត់ថា EBA ដោយសារតែករណីរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនេះហើយពីសំណាក់របបក្រុងភ្នំពេញ Trade preferences on the grounds of blatant human rights violations by the Cambodian government
លោកកឹមសុខនិយាយពីបញ្ហាសង្គមនិងនយោបាយត្រូវបានតុលាការដោះលែងឲ្យមានសេរីភាពឡើងវិញកាលពីថ្ងៃទី17សីហាក្រោយពីជាប់ពន្ធនាគារចំនួន18ខែតាមបណ្ដឹងរបស់លោកហ៊ុនសែនដូចគ្នាគឺប្តឹងពីបទចោទគណៈបកប្រជាជនកម្ពុជាថាជាអ្នកនៅពីក្រោយនៃឃាតកម្មបាញ់សម្លាប់លោកកែមលីលោកកឹមសុខបច្ចុប្បន្នបានគេចខ្លួនដើម្បីរកទីកន្លែងសុវត្ថិភាពហើយខ្ញុំបាទទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាយកទីមេត្រីអតីតសកម្មជននិងមន្ត្រីគណៈបកសង្គ្រោះជាតិនៅខេត្តស្វាយរៀងអះអាងថាអាជ្ញាធរខេត្តនេះតែងតែរឹតបន្តឹងសិទ្ធិសេរីភាពពួកគាត់រាល់ពិធីជួបជុំដូចជាការជួបជុំញ៉ាំអាហាររួមគ្នានិងការសួរសុខទុក្ខមិត្តភ័ក្តិជាដើមមន្ត្រីសិទ្ធិមនុស្សយល់ថាទង្វើរបស់អាជ្ញាធរគឺជាការរំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងអាចបណ្តាលឲ្យមានការបែកបាក់សាមគ្គីនិងមានចំនួនក្នុងមូលដ្ឋានបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេចបណ្ឌិតរាយការណ៍ជុំវិញព័ត៌មាននេះក្រមអតីតសកម្មជននិងមន្ត្រីគណៈបក្សសង្គ្រោះជាតិនៅខេត្តស្វាយរៀងរិះគន់ទៅលើអាជ្ញាធរមូលដ្ឋានដែលបន្តឬអើងគណៈបកនយោបាយដោយចុះថតសកម្មភាពសួរនាំនិងតាមដានរាល់សកម្មភាពជួបជុំរបស់ពួកគាត់បើទោះបីជាគណៈបករបស់ពួកគាត់ត្រូវបានលោកហ៊ុនសែនរំលាយចោលទៅហើយក្តីអតីតប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិនៅស្រុករំដួលខេត្តស្វាយរៀងលោកសារីរៀបរាប់ថាស្ទើររាល់ពិធីជួបជុំរបស់ពួកគាត់មិនថាតិចឬក៏ច្រើនដូចជាការជួបជុំគ្នាញ៉ាំអាហារនិងការជួបជុំមិត្តភ័ក្តិសួរសុខទុក្ខគ្នាគឺអាជ្ញាធរតែងតែតាមរំខានពួកគាត់ជានិច្ចលោកបន្តថាជាក់ស្ដែងកាលពីថ្ងៃទី2ខែកញ្ញាលោកបានរៀបចំពិធីជួបជុំញ៉ាំអាហារសាមញ្ញមួយជាមួយនឹងអតីតសហការីគណបក្សសង្គ្រោះជាតិនៅផ្ទះរបស់លោកស្ថិតនៅភូមិតាប៉ោងឃុំសង្កែស្រុករំដួលសាប់តាអាញាធោមានអនុប៉ុស្តិ៍ឃុំសង្កែលោកស្រីសំអល់បានទ្រសាប់សួរនាំគាត់និងចូលទៅថតសកម្មភាពរបស់ពួកគាត់នឹងចូលទៅថតសកម្មភាពរបស់ពួកគាត់តែម្ដងជាពិសេសដែលបងប្អូនឡើងជួបក្រុមប្រមាណអ្នកនេះយើងរៀបជាតាមការនឹងបានទីជួយមកយើងក៏ជិញស្អីស្អីហូបដើម្បីជុំគ្នាអនុស្សាវរីយ៍តែប៉ុណ្្នឹងទេអញ្ចឹងហើយនៅពេលនោះខ្ញុំក៏មិនបានសុំទៅណាអាជ្ញាធរដែនស្អីឬស្អីទេដោយសារតែលោកហ៊ុនសែនក៏និយាយថាប្រទេសយើងកាន់លទ្ធិជាតិសេរីតាមមានលទ្ធិជាតិសេរីត្រឹមត្រូវគ្រប់ប្រការអញ្ចឹងជាវរនអាចធ្វើអីបានគ្រប់ច្រកល្អទាំងអស់អញ្ចឹងសង្ឃីការបច្ចេកទេសមតិយោបល់ឬក៏ធ្វើសម្ដែងអីអញ្ចឹងទៅបានអស់អញ្ចឹងហើយខ្ញុំតែឃើញថានៅក្នុងស្រុកខ្មែរយើងក៏ថាកម្មវិធីហុកចុកវាអត់មានត្រូវការទៅសុំវាទេព្រោះខ្ញុំយល់អំពីច្បាប់ហ្នឹងដែរបាទបើយើងទៅធ្វើបន់ឬក៏ធ្វើអ្វីមួយអានឹងយើងអាចទៅសុំបានព្រោះនៅក្នុងច្បាប់គេនិយាយថាធ្វើបន់អានឹងទៅសុំច្បាប់ទីមកដើម្បីឲ្យគេមានការពារសុខភាពអីឬក៏មានថាវិការបង់ចូលទៅរត់ខ្លះខ្លះអញ្ចឹងជាមួយគ្នានេះដែរអតីតសមាជិកក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តស្វាយរៀងលោកគង់ម៉ាស់ឲ្យដឹងដែរថាពួកគាត់ពិតជាមានការព្រួយបារម្ភអំពីសុខភាពនៅពេលដែលអាជ្ញាធរតែងតែតាមដានពួកគាត់គ្រប់កន្លែងជួបជុំគ្នាយ៉ាងដូចនេះលោកបន្តថាការជួបជុំបរិភោគអាហារនៅផ្ទះលោកអិនសារីកាលពីថ្ងៃទី2កន្លងទៅនោះអាជ្ញាធរក៏បានថតមុខរបស់លោកនិងបានប្រាប់ថារូបភាពនៃសកម្មភាពរបស់ពួកគាត់ទាំងអមបានមាននឹងត្រូវបញ្ជូនទៅថ្នាក់លើនឹងហើយក្នុងកលនិស្សិតដល់ពេលយើងកំពុងជួបជុំគ្នាហូបសបាយក៏មានអាជ្ញាធរប៉ូលីសអីហ្នឹងប៉ូលីសប៉ោះឬអីគេចុះទៅថតគេចុះទៅថតពួកខ្ញុំហ្នឹងជាពិសេសគេថតរូបខ្ញុំតែម្ដងអញ្ចឹងណានិយាយទៅគ្រប់ពេលវេលានៃការជួបជុំធ្វើការឬក៏ចុះទៅជួបក្នុងការសួរសុខទុក្ខលេងអ្នកស្គាល់គ្នាក៏មានប៉ូលីសក៏មានអាជ្ញាធរមកមិនប៉ូលីសក៏មានភូមិឬក៏មានឃុំអញ្ចឹងទៅប៉ូលីសប៉ោះគេចុះទៅឆ្វែលអញ្ចឹងគេចុះឆ្វែលគេចុះទៅមើលការចូលនៅកន្លែង
ជាមួយយើងទៀតចូលទៅអង្គុយជាមួយយើងទៀតអញ្ចឹងណាប៉ូលីសក៏ដល់មីភូមិមីឃុំក៏ដល់អញ្ចឹងណាអាស៊ីសេរីនៅពុំតាន់អាចតកតងសុំការឆ្លើយតបពីអនុប៉ុសឃុំសង្កែលោកស្រីសំអល់បានទេកាលពីថ្ងៃទី4ខែកញ្ញាដោយលោកបិទទូរស័ព្ទនៅពេលសួរនាំពីករណីចុះថតសកម្មភាពជួបជុំរបស់សកម្មជនគណបកប្រឆាំងរាជអាស្នងការនគរបាលខេត្តស្វាយរៀងលោកកឹងខូនមិនទទួលទូរស័ព្ទនោះឡើយលោកកុងម៉ាស់ចាត់ទុកសកម្មភាពរបស់អាជ្ញាធរនៅក្នុងខេត្តស្វាយរៀងគឺមិនសូវយល់ដឹងអំពីច្បាប់ដែលបានចែងយ៉ាងច្បាស់ថាប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិសេរីភាពនៅក្នុងការដើរហើរការជួបជុំនិងការនិយាយស្ដីជាដើមលោកបន្តថាវាកាន់តែអាក្រក់បំផុតទៅទៀតនោះសំបីតែការជួបជុំគ្នាជាមួយមិត្តភ័ក្តិតាមផ្ទះក៏ត្រូវអាជ្ញាធរតាមរំខានដែរខណៈការជួបជុំធំៗដើម្បីសម្ដែងមតិដោយសន្តិវិធីត្រូវបានហាមឃាត់រួចទៅហើយនោះហើយយើងឃើញរូបភាពនេះក៏វាអត់ល្អដែរសម្រាប់អ្នកធ្វើនយោបាយដែលកន្លងមកហើយម្យ៉ាងទៀតគណៈបក្សសង្គ្រោះជាតិត្រូវបានគេរំលាយផងដែរអញ្ចឹងយើងទៅជាប្រជាប្រសាមញ្ញហើយអញ្ចឹងយើងអត់មានអីត្រូវពាក់ព័ន្ធនឹងនយោបាយអីទីទេអញ្ចឹងសិទ្ធិនៃការហោះហើរសិទ្ធិនៃការជួបជុំសិទ្ធិនៃការបញ្ចេញមតិអាហ្នឹងយើងមាននៅក្នុងច្បាប់ដែលយើងដែលច្បាប់តម្រូវឲ្យយើងមានសិទ្ធិហ្នឹងអញ្ចឹងខ្ញុំមិនសប្បាយចិត្តដែរសម្រាប់ពួកគាត់ដែលតែងតែដើរតាមតែងតែគេហៅថាតាមដានរកសកម្មភាពដែលពួកខ្ញុំចុះមកសួរសុខទុក្ខបងប្អូនខ្ញុំអ្នកស្គាល់គ្នាមិត្តភក្តិរួមអាជីពពីមុនមកអញ្ចឹងណាមន្ត្រីសម្របសម្រួលនៃអង្គការលីកាដូប្រចាំខេត្តស្វាយរៀងលោកនុតបោពុនរតមានប្រសាសន៍ថាអញ្ញាធមមិនគួរតារំខាននិងធ្វើទុកបុកម្នេញទៅលើពួកគាត់យ៉ាងដូចនេះឡើយពីព្រោះពួកគាត់បានខ្លាចជាពលរដ្ឋសាមញ្ញរួចទៅហើយបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិត្រូវបានរបបលោកហ៊ុនសែនរំលាយរួចទៅហើយនោះលោកបន្តថាតាមច្បាប់រដ្ឋធម្មនុញ្ញគឺពួកគាត់មានសិទ្ធិសេរីភាពនៅក្នុងការជួបជុំមិត្តភ័ក្តិនិងមានសិទ្ធិនៅក្នុងការបញ្ចេញមតិស្របតាមច្បាប់បើយ៉ាងណាគាត់នៅជាពលរដ្ឋខ្មែរគាត់នៅមានសិទ្ធិជួបជុំមិត្តភ័ក្តិក្នុងរួមការងារដែលគាត់ស្របស្គាល់គាត់ពោលតែគាត់ថាការនិយាយស្ដីអីហ្នឹងគឺគាត់និយាយបើគាត់និយាយក្នុងការងារមិត្តភ័ក្តិអីហ្នឹងតែការបញ្ចេញមតិអីគាត់ឲ្យមិនប៉ះពាល់ដល់អ្នកដទៃឬក៏ប៉ះពាល់ដល់អ្នកណាផ្សេងទេគឺហ្នឹងជាសិទ្ធិសេរីភាពរបស់គាត់ហើយការជួបជុំរបស់គាត់គាត់យើងមានហាមណាតែគាត់នឹងសមាជិកដែលគាត់ចុះទៅខកតាមគាត់និយាយប្រាប់នេះឥឡូវបើសិនជាសមាជិកគាត់ធ្វើជាមួយគឺជាករណីមួយហាក់ដូចថាជាការបំផិតបំភ័យដល់ពួកគាត់មួយជាប្រយោលទោះបីជាសមាជិកមិនបាននិយាយដោយតែសមាជិកពេញពីកម្មវិធីថតរូបគាត់ថតពួកគាត់ស្ទើរគាត់មានការសិទ្ធិអញ្ចឹងប៉ះពាល់ដល់សិទ្ធិសេរីភាពពលរដ្ឋអញ្ចឹងនេះជាករណីមួយហៅថាការបំផិតបំភ័យបែបប្រយោលឬក៏ករណីគម្រាមកំហែងមួយបែបប្រយោលប៉ះពាល់ដល់សិទ្ធិសេរីភាពប៉ះពាល់ទៅនឹងច្បាប់ប៉ះពាល់ទៅនឹងអកតកសញ្ញារបស់អង្គការសហជីពពាក់ព័ន្ធនឹងសំណួរអីផងក៏ឡងមករដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានណែនាំអាជ្ញាធរមូលដ្ឋានកុំលៀបពណ៌និងបែងចែកនិន្នាការនយោបាយពោលគឺអាជ្ញាធរត្រូវធ្វើជាអ្នកអភិក្រិតនិងត្រូវបម្រើដល់ប្រជាពលរដ្ឋទូទៅឲ្យបានល្អលោកនុតបោពុនរតលើកឡើងទៀតថាអាជ្ញាធរមូលដ្ឋានគួរតែគោរពតាមអនុសាសន៍របស់ថ្នាក់ដឹកនាំដោយបញ្ឈប់សកម្មភាពតាមដាននិងរំខានរាល់ការជួបជុំរបស់អតីតសកម្មជនគណបក្សប្រឆាំងបន្តទៀតព្រោះទង្វើទាំងនេះមិនត្រឹមតែរំលោភច្បាប់នោះទេវាក៏បណ្តាលឲ្យមានការបែកបាក់សាមគ្គីនិងបង្កឲ្យមានចំនួនឬអសន្តិសុខនៅក្នុងមូលដ្ឋានតែមួយផងដែរប្រកាសជាយើងបើសិនជានៅតែមានការលៀបពណ៌នៅថ្នាក់ក្រោមលៀបពណ៌ឬក៏ចែកបាក់ចែកពួកអត់ព្រមអត់ស្រីណាគេថាឲ្យមានសិទ្ធិសេរីភាពស្មើគ្នាទេគឺថាវាមិនអាចទូនទៅតាមវិធីសាស្ត្របែបហ្នឹងទេបើមិនជាបើមានការលៀបពណ៌ឲ្យគ្នាទៅវិញទៅមកអញ្ចឹងណាបាទអញ្ចឹងធ្វើឲ្យធម្មតាទៅតាមមូលដ្ឋានសិទ្ធិខ្សែបងប្អូនគ្នាអញ្ចឹងបើអញ្ចឹងបងប្អូនគ្នាសិទ្ធិខ្មែរទាំងអស់គ្នាចាំបើលៀបពណ៌គ្នាទៅវិញទៅមកអញ្ចឹងវាប៉ះពាល់បងប្អូនធ្វើឲ្យយូរបែកបាក់ក្រុមគ្រួសារបែកបាក់បងប្អូនបែបហ្នឹងទៅជារឿងមួយនៅក្នុងវិកាលកាលទៅជាអសន្តិសុខនៅតាមមូលដ្ឋានដល់សារការលៀបពណ៌ឲ្យគ្នាហ្នឹងណាចាប់តាំងពីតុលាការកំពូល
បានរំលាយគណៈបកប្រឆាំងកាលពីចុងឆ្នាំ2017កន្លងមកគឺមេឃុំចៅសង្កាត់និងមន្ត្រីគណៈបកសង្គ្រោះជាតិត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនតាមធ្វើទុកបុកម្នេញគ្រប់រូបភាពដោយជាការតាមដានគ្រប់សកម្មភាពការប្រើប្រាស់ទឹកលុយទិញទឹកចិត្តឲ្យចុះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចហើយបើទិញនិងបញ្ចុះបញ្ចូលមិនបានទីនោះគឺពួកគេត្រូវគម្រាមកំហែងគ្រប់បែបយ៉ាងហើយបើគម្រាមនៅតែមិនខ្លាចចិត្តនោះគឺដំណាក់កាលចុងក្រោយរកលេសចោលប្រកាន់និងចាប់ខ្លួនតែម្ដងក្រៅពីការធ្វើទុកបុកម្នេញលើអ្នកនយោបាយទាំងនោះរបបលោកហ៊ុនសែនក៏បានធ្វើទុកបុកម្នេញនិងគម្រាមកំហែងធ្ងន់ធ្ងរទៅលើអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមតើតើនឹងបញ្ហានេះអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិចាត់ទុកទង្វើរបស់អាជ្ញាធរទាំងនេះថាជាការរំលោភច្បាប់និងរំលោភសិទ្ធិមនុស្សហើយបានអំពាវនាវឲ្យបញ្ឈប់សកម្មភាពទាំងនេះជាបន្ទាន់ខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់សាលាដំបងរាជធានីភ្នំពេញបានតាមឆ្លើយតបលិខិតសូមបំភ្លឺពីមេធាវីលោកកឹមសុខាលើករណីឃុំខ្លួនលោកនៅក្នុងផ្ទះនិងដាក់បំរាមមិនឲ្យជួបថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិណឡើយទេអ្នកច្បាប់លើកឡើងថាករណីលោកកឹមសុខានេះគឺជាករណីនយោបាយមិនមែនជាការអនុវត្តច្បាប់ដ៏ត្រឹមត្រូវឡើយតើតូននឹងការធ្លោយមាត់របស់លោកសខេងបង្ហើបពីការជ្រៀតជ្រែកកិច្ចការតុលាការក្នុងករណីលោកកឹមសុខានៅក្រៅឃុំមន្ត្រីរបបក្រុងភ្នំពេញអះអាងថាចំណាត់ការរបស់លោកសខេងនេះគឺមិនរំលោភអំណាចតុលាការនោះទេប៉ុន្តែអ្នកវិភាគថាការចេញមុខការពារលោកសខេងនេះគឺគណៈបកកណ្ដាលអំណាចចង់ការពារអំណាចចង់រក្សាកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់លោកសខេងជាជាងសេចក្តីថ្លៃថ្នូរហើយនិងសច្ចរិតភាពរបស់តុលាការជនភៀសខ្លួននិងអ្នកសមសិទ្ធិច្រកការនយោបាយជនជាតិដើមភាគតិចចរាចរមួយក្រុមនៅក្នុងប្រទេសថៃដែលរួចពីការចាប់ខ្លួនរបស់អាជ្ញាធរថៃកំពុងបារម្ភអំពីសុខភាពរបស់ខ្លួនកាន់តែខ្លាំងឡើងខ្លាំងឡើងពួកគាត់ទាំងនោះកំពុងរស់នៅប្រឈមបញ្ហាខ្វះខាតនៅក្នុងជីវភាពរស់នៅដែលនៅឯរាជធានីភ្នំពេញនៅវិញកម្មកររោងចក្រជំលីនៅខណ្ឌពោធិ៍សាត់ជ័យច្រើនអ្នកការពិព្រឹកថ្ងៃច័ន្ទម្សិលមិញបានយល់ព្រមបើកផ្លូវជាតិលេខ4នៅម្ដុំមុខរោងចក្រឲ្យធ្វើចរាចរឡើងវិញក្រោយពេលដែលអាជ្ញាធរបានសន្យាថានឹងសងប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍ជូនកម្មករវិញនៅមុនពិធីបុណ្យភ្ជុំបិណ្ឌមន្ត្រីសង្គមស៊ីវិលខ្លំមើលសិទ្ធិកម្មករជំរុញអាជ្ញាធរអនុវត្តតាមច្បាប់ការងារដើម្បីធានាយ៉ាងណាមិនឲ្យបាត់បង់អត្ថប្រយោជន៍ផ្សេងៗរបស់កម្មករតំណាងសហគមន៍បង្កក់6នាក់កាលពីថ្ងៃទី17ខែកញ្ញាម្សិលមិញបានយកញត្តិដាក់ម្ដងទៀតនៅឯក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីស្នើសុំលោករដ្ឋមន្ត្រីជាសភារាជួយចេញប្លង់កម្មសិទ្ធិដីធ្លីឲ្យអ្នកបង្កក់មួយគ្រួសារដែលមិនទាន់បានប្លង់ដីស្របច្បាប់អស់រយៈពេលជាង10ឆ្នាំមកហើយនេះក្រមស្ត្រីអ្នកបង្កក់ក៏បានអំពាវនាវដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយអន្តរាគមន៍ក្នុងករណីនេះផងដែរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ពីទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍
ខ្ញុំបាទវ៉ែនសុមេតចានាងខ្ញុំម៉ៅសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចាសសូមជម្រាបលា